ជំរាបសួរបងប្អូនខ្មែរទូទាំងពិភពលោកជាទីគោរពជាទីស្នេហាថ្ងៃនេះបងប្អូនទាំងអស់គ្នាសុខសប្បាយដែរឬទេសូមបញ្ជាក់កម្មវិធីនេះគឺជាកម្មវិធីចែកចំលែកចំណេះដឹងអ្វីដែលខ្ញុំបាទបង្ហាញក្រំទៅពីការចែកចំលែកចំណេះដឹងដែលខ្ញុំបាទមានជូនទៅដល់បងប្អូនខ្មែរទាំងក្នុងប្រទេសនិងកៅប្រទេសដែលជាអ្នកជឿជាក់និងចូលចិត្តកម្មវិធីរបស់ផេកហោរាសាស្ត្រលោកគ្រូអ៊ុចសុផលបាទអរគុណទៅដល់បងសភាដែលបានជួនគោមដូងខ្ញុំមួយហើយនឹងលុយ20000តុសម្រាប់ទិញអីហូប បងប្អូនចូលទស្សនាកម្ចានដែរហើយអញ្ចឹងសូមជួបរួមទាំងអស់គ្នាសេហាចូល account អ្នកមុំអ្នកមួយហើយសេហាចូល group ទាំងអស់នេះបងប្អូនប៉ិញចិត្ត like page ចុច follow ចុច seefer ទីមនៅកាយ5បងប្អូនអាចខមិនបានពាក់ព័ន្ធជាមួយនឹងបពូអមនុស្សមានព្រាយបិសាចអរិយអ្នកតាទេវតាអាប់ភពអាប់ភព វត្ថុស័ក្តិសិទ្ធពាក់ព័ន្ធនឹងការយុទ្ធសពបងប្អូនអាចចេះការយុទ្ធសពលើភ្ជាប់មកជាមួយម៉ោងកេងនិងម៉ោងយុទ្ធសពបាទជំរាបសួរបងផលីឡានដីបាទអរគុណបងកងសុភីបាទបងវណ្ណសុខឿន Smart Sport ដឹកដៃក្រុមបាទអស់ឥឡូវបងប្អូនแชร์ដល់អស់គ្នាបាទឥឡូវចូលមើលដាស់ឲ្យแชร์ដល់អស់គ្នាแชร์ចូលហៅម្នាក់មຸម្នាក់មួយឲ្យแชร์ចូលក្រុមទាំងអស់គ្នាបងប្អូន Like Page ចុច Follow ចុច Share Renew Kai 5បាទអរគុណបងហេង4000បាទអរគុណណាស់សម្រាប់ការរាប់អានបាទអរគុណ ដោយក្តីគោរពបាទអរគុណបងឆេងធំដោយក្តីគោរពអរគុណបងសុកហេងកូនប៉ាបាទបងកាមេរ៉ាសុវណ្ណដោយក្តីគោរពបាទអរគុណ Comment បងប្អូនលូតលឿនណាស់មើលអត់ទាន់ទេចឹងសំខាន់តេភ័យទូបងសាបាទអរគុណប្តីប្រពន្ធបាទជំន ्रिय សួរបាទអរគុណណាស់បាទបងលេនលីទ្រីបាទជំន ्रिय សួរបាទហើយបងប្អូនយើងទាំងគ្នានៅខេត្តណាខ្លះនៅក្រុងណាខ្លះឬក៏នៅប្រទេសណាដូចជាបងប្អូននៅប្រទេសថៃឬក៏ប្រទេសវៀតណាមឬក៏ប្រទេសចិនឬក៏ប្រទេសអាមេរិក ជាដាំបងប្អូនអាចធ្វើការខមមិនប្រទេសដែលបងប្អូនកំពុងទស្សនានៅដើម្បីជាកាប់ជាប់និស្ស័យអញ្ចឹងបងប្អូនពាក់ព័ន្ធនឹងខេតក្រុងប្រទេសដែលបងប្អូនសាក់នៅសូមចូលរួមខមមិនបាទហើយបងប្អូនអសេស្រ័យបើសិនជាបងប្អូនអត់ចេះខមមិនជាអសរទេបងប្អូនអាចខមមិនជារូបបេះដូងបានបាទជម្រាបសួរបង Smart Sport ខាងកំពង់ចាមបាទជម្រាបសួរបងសំណាងដួងបាទណាប់ចិត្តដូចគ្នាបាទអរគុណចាស់តោះចូលរួមដល់គ្នាបងប្អូនแชร์ចូលអាចខមអ្នកមុំអ្នកមួយแชร์ចូលក្រុមទាំងអស់គ្នាណាបងប្អូនគុំភ្លេច បាទចូលរួមខមមិនបាទជំនៀបសួរក្មុយកំសែងនៅខាងប្រទេសមียนម៉ីបាទអរគុណកំទ្រាំស្នែអ្នកក្លរដូចបងជំនៀបសួរបងស៊ីរ៉ូខេមនៅខាងកាណាដាបាទជំនៀបសួរពីប្រទេសកម្ពុជាដូចគ្នាបាទខ្ញុំបាទជំនៀបសួរបងប្អូនពីខេត្តកំពង់ឆ្នាំងស្រុកសាមគ្គីមីនជ័យភូមិតាំងគ្រូកើតខុំក្រាំងលាវីបាទអរគុណបងចំណាប់ស្វ័យរៀងបាទសង្ឃឹមថាគាត់ពិតជានៅស្វ័យរៀងហើយជំនៀបសួរបងកំលែងបាទអរគុណណាស់សម្រាប់ការរොបអានហើយឥឡូវសូមបងប្អូនបញ្ជាក់ម្ដងទៀតណា ពាក់ព័ន្ធនឹងការយោសបសូមបងប្អូនសរសេរការយោសបរបស់បងប្អូនឲ្យភ្ជាប់មកជាមួយម៉ោងគេងនឹងម៉ោងយោសបបាទបងរឿនដារោបានអ្នកខេតក្តាលជម្រៀបសួរបងតូបាទឥឡូវសូមធ្វើការអានខមមិន1បាទលោកគ្រូព្រះសាងពីស្ពន់ខាងខ្នងមានបាល័យខាងក្រៅហើយវាឬលុកបាល័យនោះតើនៅពួកឯដែរទេបាទអរគុណអ្នកក្តីគោរពឥឡូវមុននឹងធ្វើការបកស្រាយនឹងខមមិនរបស់បងប្អូន ខ្ញុំបាទក្រសុំលឹកមរៀមដៃ10ប្រសពគេសាគ្រប់ទៅដល់បងប្អូនខ្មែរទូតាមពិភពលោកជាតិទីគ្រប់ជាតិទីសាសនាសូមបងប្អូនគុំគមមិនអ្វីដែលប៉ះពាល់ដល់ជាតិសាសនាព្រះមហាក្សត្រទី1សូមបងប្អូនគុំគមមិនអ្វីដែលប៉ះពាល់ដល់កិត្តិយសនៃអង្គព្រះមហាក្សត្រទី2សូមបងប្អូនគុំគមមិនអ្វីដែលប៉ះពាល់ដល់ឋានៈដឹកនាំជាតិទី3សូមបងប្អូនគុំគមមិនអ្វីដែលពាក់ព័ន្ធនឹងនយោបាយព្រោះផេកនេះនិយាយតែពីចម្រឺដូនតាខ្មែរតែប៉ុណ្ណោះបាទអរគុណ ក៏តើខ្ញុំអាចលើកណាយករូបភាពជាព្រះក្នុងសាសនានេះសាសនានោះមកបង្ហាញឥឡូវបងលុចលុចគាត់បានសួរថាព្រះសាងពិស្ពន់នៅខាងក្រោយមានបាលីណាជាដើមហាឡើលុបតើនៅពូកែអត់បាទឲ្យលុបឲ្យតើនៅពូកែអត់ខ្ញុំសូមបញ្ជាក់ថាការដែលសួរខ្ញុំសំណួរបែបនេះវាជា សំណួរមួយដែលពិបាកក្នុងការឆ្លើយក៏ប៉ុន្តែខ្ញុំអាចឆ្លើយបានឆ្លើយបានរបៀបម៉េចបើមិនជាខ្ញុំជាអ្នកសាងព្រះស្ពានហ្នឹងខ្ញុំអ្នកសាងអញ្ចឹងខ្ញុំអាចឆ្លើយបានយ៉ាងស្រួលក៏ប៉ុន្តែបើមិនជាព្រះស្ពានដែរខ្ញុំមិនបានសាងការឆ្លើយគឺត្រូវតែយោងទៅលើពីចំណុចទី1អាចប្រកែកទី2អាចនឹងមិនប្រកែក អាចបកកែនឹងបកកែដោយសារអីມັນអាចបកកែມັນអាចបកកែដោយសារអីអាចបកកែដោយសារពីលដោយសារគឺគេបានយកជាកថាបាទជាកថាស្ពន់អញ្ចឹងទៅហើយធ្វើការចាលើកថាស្ពន់ហើយក៏យកមកស្លោឬក៏ណាឬក៏រំលៀងដើម្បីចាក់ចិញ្ចារូបព្រះក្នុងសាសនានេះសាសនានោះហើយនៅក្នុងពុំនោះ មានជាភាសាបាលីអីជាដើមអញ្ចឹងការដែលធ្វើការ slot ឬក៏រំលាយគឺធ្វើតាមកិច្ចវិធីនៃគ្រូដែលចេះពិតប្រកបអញ្ចឹងពេលដែលធ្វើហើយចាប់ដើមចាក់ចែងពីព្រោះមកហើយធ្វើកិច្ចវិធីមកតង់ទៀតអញ្ចឹងបើទោះជាមានការរលុកនៅណាអសឬក៏ភាសាបាលីដែលនៅក្រៅខ្នងក៏នៅតែពូកា បាទគ្រូចេះពឹតប្រកាសក៏ប៉ុន្តែបើសិនជាខ្ញុំមិនចង់និយាយឲ្យវាធ្ងន់នោះទេនៅក្នុងសម័យឥឡូវនេះមានការ slot បាត់ឬក៏រំលែក spawn ចាក់ពុំយកតែម្ដងអត់មានចាំបាច់ចាអីឬក៏កិច្ចវិធានទេ slot ឬក៏រំលែកឲ្យចាក់ពុំចាក់ពុំបាទពុំនឹងវាមានអសរបាល័យអីស្រាប់តែម្ដងហើយក៏ដាក់លក់តាមទីផ្សារហើយចង់ឲ្យលក់នឹង បកកែអត់ទូបីជាមិនឲលុបក៏វាអត់បកកែដែរវាគ្រាន់តែជារੂកតំណាងឲ្យព្រះនៅក្នុងសាសនានេះសាសនានោះបាទអរគុណបងវិរៈតារាដូចគេគោរពអរគុណអ្នកអូនលោកអ្នកមានគុណកូនអ្នកអ្នកមានគុណទៅជាអ្នកអូនបាទអរគុណអធិស័យសុំខន្តិវិស័យតោះបាទអញ្ចឹងខ្ញុំបាទសូមធ្វើការរៀបរាប់បន្តទៀតពាក់ព័ន្ធជាមួយនឹង ការដែលគ្រាន់តែរំលាយឬស្លដូចថាឥឡូវមានកថាស្ពានហ្នឹងទៅយកមករំលាយឬស្លហើយចាក់ចិញ្ចាណារូបនេះរូបនោះបានន័យថារូបព្រះក្នុងសាសនានេះសាសនានោះហើយមានចិញ្ចាអសអបល័យហើយដាក់លូកណាគ្រាន់តែឲ្យចិញ្ចាតែជារូបនោះទេបាទទុបីជាមិនអាចលុបក៏អត់ប្រកាយដែរណាមិនអាចលុបក៏អត់ប្រកាយដែរអញ្ចឹងខ្ញុំបាទសូមធ្វើការបកស្រាយតិចៗប៉ុណ្ណឹងអឺបើមានអ្វីដែលឆ្ងល់ចង់សួរចង់ដឹងទៀតខ្ញុំបាទនឹងធ្វើការបកស្រាយជូនបងប្អូន បាទអរគុណចា៎បងឆេងធំខ្ញុំស្គាល់លោកគ្រូ73ឆ្នាំហើយតើតែយូសាប់ថាជីឡានជាមួយលោកគ្រូហើយលោកគ្រូយកបុគ្គឧសាសិទ្ធអឺឲ្យខ្ញុំតែអឺអឺឲ្យឲ្យខំដែរប៉ុន្តែគ្រាន់តែខ្ញុំមើលទៅប្រហែលជាបងចង់និយាយថាឲ្យខ្ញុំតែអតែយូសាប់សោះ ឥឡូវខ្ញុំសូមធ្វើការរៀបរាប់បន្តិចព ਿਆ ព័ន្ធនឹងការដែលបងសុបិនឧទាហរណ៍ខ្ញុំសូមធ្វើការដាក់ចោចឧទាហរណ៍បងប្អូនយល់សបណាគ្រឿងខ្ញុំបាទអោយជាវត្ថុស័ក្តិសិទ្ធិនេះស័ក្តិសិទ្ធិនោះដែលខ្ញុំបាទសារឬក៏យល់សបគ្រឿងខ្ញុំអោយជាខ្នាយជ្រូកប្រៃឥឡូវខ្ញុំសូមធ្វើការរៀបរាប់ព ਿਆ ព័ន្ធនឹងបងប្អូនយល់សប ក៏តើយូសបនេះមិនមែនឲ្យតើយូសបយើងយកជាការនោះទេគឺមានម៉ោងមានពេលក៏ប៉ុន្តែខ្ញុំขอចង់ពន្យល់ចំណុចមួយបើសិនជាសុបិនឃើញគ្រូឲ្យវត្ថុស័ក្តិសិទ្ធនេះគឺជារឿងល្អណាបាទអរគុណបងសេងលៀបបាទអរគុណដូចគ្នាបងលុចលុចបាទជំនាបស៊ូបងតារាងួននៃក្តីក្រុមតោះឥឡូវបងប្អូនសូមចូលរួមទាំងអស់គ្នាស្នាមបេដងទាំងអស់គ្នាស្នាមមេដៃទាំងអស់គ្នាសូមចូលរួមបន្តការសែកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទនឹងធ្វើការបកស្រាយឲ្យបានច្បាស់អញ្ចឹងបងប្អូនត្រៀមសំ អត់ព្រឹមសំនួរខ្ញុំបាទនឹងចាប់តាមធ្វើការបកស្រាយអឺប្តីប្តីអីទេប្តីប្រពន្ធសុំកូពីផាសិនណាកូពីផាសឥឡូវខ្ញុំបាទសុំធ្វើការរៀបរាប់បើមិនជិបងប្អូនសុបិនឃើញគ្រូមិនថាខ្ញុំទេអ្នកណាក៏ដោយដែលជាគ្រូហើយឲ្យវត្ថុស័ក្តិសិទ្ធិទៅបងប្អូនហើយបើមិនជីលក្ខណៈពលឹងឲ្យប្រភ្នោគឺល្អណាស់ក៏តើខ្ញុំសុំបែងចែកជាពីរឲ្យបងប្អូនបានយល់បើមិនជីយល់សពឃើញវត្ថុស័ក្តិសិទ្ធិគ្រូសាងហើយគ្រូឲ្យនឹងមួយទៀតជាទីចម្រោកនៃប្រពုហៈមនុស្ស ឆ្នៃជូតប្រិយជាទីចម្រោកនៃពពកអមនុស្សឥឡូវយល់សອບឃើញគ្រូឲ្យខ្នៃជូតប្រិយដែលជាទីចម្រោកនៃពពកអមនុស្សឬក៏គ្រូបានឲ្យជាវត្ថុស័ក្តិសិទ្ធពីនេះគឺមានលក្ខណៈខុសគ្នាបងប្អូនត្រូវចាំបើមិនជាយល់សອບឃើញគ្រូឲ្យវត្ថុស័ក្តិសិទ្ធបានន័យថាមានទួអង្គណាមានទួអង្គលោកមកគង់នៅថៃរស្ាយើងហើយបងប្អូនចំណុចនេះបងប្អូនស្ដាប់ឲ្យបានច្បាស់ បើសិនជាបងប្អូនយល់សបលក្ខណៈពលឹងឲ្យប្រភ្នោដោយថាកេងម៉ង10យុគសបិនម៉ង4ម៉ង5ភ្លឹកអញ្ចឹងបើសិនជាយល់សបឃើញគ្រូឲ្យវត្ថុស័ក្តិសិទ្ធិបានន័យថាមានតួអង្គមកថែរ្សាយើងតែបើសិនជាយល់សបឃើញគ្រូឲ្យជាខ្នាយឈូកព្រៃដែលជាទីជំរងនៃប្រពូអាកមនុស្សបាទអញ្ចឹងបងប្អូនគួរតែរៀបចំកន្លែងណាឧទោសឲ្យបងប្អូនយល់សបឲ្យឃើញគ្រូឲ្យជាខ្នាយឈូកឬក៏ជាចង្កូមខ្លាដែលជាសំណាក់ អូសัตว์បាននេថាជាទីជំរងនេះពពួកអាកមនុស្សអញ្ចឹងបងប្អូនគួរតែសម្អាតកន្លែងទីគ្រົບបូចាឬបើសិនជាមិនតាន់មានគួរតែរៀបចំណាព្រោះនឹងមានគេចង់មកនៅក៏ប៉ុន្តែករណីបើសិនជាបងប្អូនមានហើយមិនបាច់រៀបចំអីទេគ្រាន់តែធ្វើការបោសសម្អាតបាញ់តរអទៅជាដើមអញ្ចឹងខ្ញុំបាទសូមធ្វើការបោសស្ស្រាយបន្តទៀតជូនទៅដល់បងប្អូនយើងបន្តទៀតណាជាស្ស្រាយបាទអរគុណ បងអឹមបុណ្យរិទ្ធដោយក្តីគោរពណាអរគុណអូឥឡូវខ្ញុំសូមធ្វើការអានខមមិនរបស់បងប្អូនយើងបន្តអឺលោកគ្រូស្នែងកងកែបរော်ថ្ងៃសិលអឺថ្លៃអ្វីពាក់ព័ន្ធជាមួយនឹងស្នែងកងកែបវាពិតជាមានក៏ប៉ុន្តែចាំពេលនេះខ្ញុំបាទនឹងធ្វើការបង្ហាញពាក់ព័ន្ធជាមួយនឹងស្នែងកងកែបនឹងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចហើយធ្វើការបញ្យលយ៉ាងលម្អិតតែម្ដង ក៏ប៉ុន្តែដោយសារខ្ញុំបាទមិនតាន់មានអញ្ចឹងខ្ញុំបាទសូមមិនតាន់ធ្វើការបកស្រាយអរគុណបងសៀងយិនអឺសៀងធីនដែលក្តីគោរពបាទសួស្ដីបាទឥឡូវសូមធ្វើការអានខមមិនបងប្អូនយើងបន្តទៀតបងថៃស៊ីនបាទអរគុណបាទអរគុណបងគុន្ធាយ៉ានដែលក្តីគោរពបងថនបកកែអរគុណចានបាទឥឡូវខ្ញុំបាទសូមធ្វើការរៀបរាប់ជូនបងប្អូនយើងបាទបន្តអឺហុងហុងលោកគ្រូហេតុអ្វីអ្នកស័កគេមិនហូបសាច់ឆ្កែមូលហេតុអ្វី តើមានវិធីអាចហូបបានហើយនៅពូកែចង់ដឹងយូរហើយបងប្អូនសំណួរនេះល្អលោកគ្រូអវ័យអ្នកស័កគេមិនហូបសាច់ឆ្កែមូលអវ័យតើមានវិធីអាចហូបបានហើយពូកែចង់ដឹងយូរហើយបាទអរគុណដូចនេះគ្រប់ឥឡូវបងប្អូនយើងទាំងអស់គ្នាបងប្អូនចង់ដឹងអត់ពាក្យពាន់ជាមួយនឹងអ្នកដែលស័ក ហើយនេះមិនជួតមិនហូបសាច់ឆ្កែណាចុះធ្វើម៉េចដើម្បីហូបបានហើយពូកែបងប្អូនកន្លែងនេះបងប្អូនចង់ឲ្យខ្ញុំបកផ្សាយលំអិតអត់បើចង់សូមចូលរួមខមមិនចង់ទាំងអស់គ្នាស្នាមបេដងទាំងអស់គ្នាស្នាមមីដៃទាំងអស់គ្នាសូមចូលរួមបន្តការសែកណាបើមិនចង់លំអិតតែបើអត់ទេខ្ញុំបាទសូមធ្វើការបកផ្សាយតិចៗអរគុណបងសាការីវង បាទឥឡូវបងប្អូនអ្នកនាងខ្ញុំសូមស្នាមបេដងទាំងអស់គ្នាម្នាក់មួយម្នាក់មួយស្នាមពីដៃទាំងអស់គ្នាណាស្ដោះគ្នាទាំងអស់គ្នាបងប្អូន200អ្នកជាងស្នាមបេដងម្នាក់មួយម្នាក់មួយស្នាមពីដៃទាំងអស់គ្នាសូមចូលរួមការシェទាំងអស់គ្នាシェចូល account <coughs> ម្នាក់មួយម្នាក់មួយシェចូលក្រុមប៉ិញចិត្ត like page . follow . cipher rim new cage 5ឥឡូវបងប្អូនទាំងអស់គ្នាចង់ឲ្យខ្ញុំលំអិតអត់បងសុជាតិសួរស្ដីលោកគ្រូពីប្រទេសចិនបាទជម្រាបសួរពីប្រទេសកម្ពុជាដល់ក្តីគោរពអរគុណណាដូចជារូបនារីផងណាជូនពរស្អាត អញ្ចឹងបងប្អូនយើងទាំងអស់គ្នាបងតរុនយូបានដឹកក្រុមបងសាន់ដារាអរគុណច្រើនឥឡូវខ្ញុំសូមហូបទឹកមួយហើយនឹងចាប់ដើមធ្វើការបកស្រាយបងប្អូនយើងចង់ច្រើនអញ្ចឹងបងប្អូនសូមចូលរួមទាំងអស់គ្នាបើចង់ឲ្យស្នាមឯដងទាំងអស់គ្នាស្នាមឯដៃទាំងអស់គ្នាសេរទាំងអស់គ្នាបាទអរគុណបាទមូលអ្វីបានអ្នកស័កយន់មិនហូបសាច់ឆ្កែ មូលហេតុដែលអ្នកស័កយន់ហើយមិនហូបសាច់ឆ្កែដោយសារយន់នឹងគឺប្រណមតមសាច់ឆ្កែហើយគ្រូដែលស័កឲ្យនេះគ្រូដែលប្រសិទ្ធីដែរក៏ជាគ្រូដែលគាត់តមសាច់ឆ្កែអញ្ចឹងបានគេថាយន់ដែលគាត់ស័កនេះគឺមានចំណុចខោចបើមិនជីហូបសាច់ឆ្កែអាចនឹងសាបអស់នៅឥទ្ធិពលអស់នៅរិទ្ធហើយលែងពូកែអាចបំដាលឲ្យស្គួតទៀតក៏ថាបាន អញ្ចឹងហើយទឹបពេលដែលស័កគ្រូតែងតែប្រាប់ថាណែបបស័កយន់នេះគឺដាច់ខាតគុំហូបស័កឆ្កែក៏ប៉ុន្តែពេលខ្លះយន់ដែលស័កនេះមិនមែនថាតនោមទេអ្វីដែលខ្ញុំនិយាយមិញអាចតនោមណាអ្វីដែលខ្ញុំនិយាយមិញអាចតនោមតែមួយទៀតអាចអត់តនោមទេតែដោយសារគ្រូដែលគាត់ស័កឲ្យនេះ គាត់មានមនោសញ្ចេតនាជាមួយសត្វឆ្កែគាត់ស្រឡាញ់សត្វឆ្កែគាត់ចង់ការពារសត្វឆ្កែគាត់មិនចង់ឲ្យគេធ្វើបាបសត្វឆ្កែព្រោះឆ្កែបាទមានផលប្រយោជន៍ច្រើនអាចចិញ្ចឹមផ្ទះអឺអាចជាស្ឡៃអាចចិញ្ចឹមផ្ទះអាចថែរក្សាផ្ទះអញ្ចឹងសូមបងប្អូនខ្មែរទូទាំងពិភពលោកជាទីគោរពជាទីស្នេហាបើមិនជួយខ្ញុំបាទនិយាយទៅមានខុសឆ្គងកន្លងពាក្យសម្តីកាយវាត្រង់កន្លែងណាសំខាន់តេភេតោះបាទអរគុណបងរាវីឃិតបាទអញ្ចឹងបងប្អូនឆ្កែអាច ព្រឹកកាពីផ្ទះបាទចឲយចូលមកអញ្ចឹងទៅវាព្រោះវាស្អីជាដើមធ្វើឲ្យម្ចាស់ដឹងបាទទៅជាច្រឡំអឺឆ្កែចិញ្ចឹមផ្ទះបាទអរនេះទេអឺការខុសឆ្គងតែតមានមនុស្សយើងมันមាននរណាអាចត្រូវបាន100%នោះទេអញ្ចឹងបងប្អូនសូមស្នាមបាយដូងទាំងអស់គ្នាម្នាក់មួយម្នាក់មួយស្នាមមីដៃទាំងអស់គ្នាសូមចូលរួមការសារទាំងអស់គ្នាណាបងប្អូនអញ្ចឹង ដោយសារគ្រូគាត់ឆ្លាញ់សัตว์គាត់មិនចង់ឲ្យគេធ្វើបាបសត្វឆ្កែអញ្ចឹងគាត់ក៏ប្រាប់ទៅថាណត ோம் ណត ோம் សត្វឆ្កែអីចឹងជីដាប់ប៉ុន្តែស្រាប់តែមានករណីមួយនេះគឺជារឿងពិតដែលកើតមានឡើងហើយករណីយ៉ាងម៉េចករណីពេលដែលគាត់សាក់ហើយគ្រូប្រាប់ថាឲ្យត ோம் សត្វឆ្កែក៏តែយន់នឹងអត់មានតំណសត្វឆ្កែទេអញ្ចឹងស្រាប់តែគាត់មានពួកម៉ាអីចឹង អើពួកម៉ាក់គាត់ជប់លៀងនៅផ្ទះស្រាប់តែគេមានធ្វើសាច់ឆ្កែជីដើមហ្នឹងទៅដល់តាពេលធ្វើហើយហ៎ពួកម៉ាក់នឹងដឹងថាអូពួកម៉ាក់នឹងសាក់វាត ோம் សាច់ឆ្កែវាអត់អាចហូបសាច់ឆ្កែបានតែពួកម៉ាក់ពេលខ្លះខូចចឹងគាត់មិនប្រាប់ថាសាច់ឆ្កែអត់ប្រាប់ទេណាគាត់ក៏ដាក់ឲ្យហូបទៅស្រាប់តែគាត់ហូបហើយហើយស្ ياب តពួកម៉ាក់ប្រាប់ថាណាពួកម៉ាក់ប្រាប់ថាអឺមិនញ៉ាំសាច់មិនញ៉ាំសាច់ឆ្កែគាត់ភ័យ ក៏ប៉ុន្តែគាត់ចេះតែតាមដានខ្លួនឯងថាមិនក៏អត់មានអីចឹងឈឺក្បាលក៏អត់ឈឺក្បាលខខអីក៏ដូចអត់មានខខអីប៉ុន្តែប៉ុងកែនៅប៉ុងកែដូចดำណាឧទាហរណ៍យន់នឹងគឺជីយន់កាប់មិនមុតអីជីดำនៅតែកាប់មិនមុតឧទាហរណ៍យន់នឹងជីយន់ពាក់ពន្ធនឹងការរោគតាតួទានណាលូដោដាច់អីនៅតែលូដោដាច់គាត់ចេះតែចង់ទៅធ្វើមិនឲ្យបានទៅរោគគ្រូดำដើម្បីសួរថាចុះគាត់ខុសតំណអញ្ចឹងមិនអីមិនអីដល់តែពេលគាត់មានពេលគាត់ទៅជួបគ្រូបាទ ពេលមានពេលគាត់ទៅជួបគ្រូដើមគ្រូដើមក៏ប្រាប់ថាអូតាមពិតវាអត់មានតំណអីទេគំតែដោយសារគ្រូណាស់ដោយសារគ្រូឆ្លលាញ់សត្វឆ្កែមើលណាស់ក្រុមធះមើលគ្រូចំសត្វឆ្កែវាការពារទៀះណាស់វាវាឆ្លលាញ់ម្ចាស់ចេះមួយចូលពីវាឆ្លាតអញ្ចឹងបានគ្រូមិនអោយមានការហូបអ៊ីចឹងទៅហ៎គាត់ដើរថាអូតាមពិតអត់មានតំណសត្វឆ្កែទេហ្នឹងក៏ជាករណីមួយក៏ប៉ុន្តែក៏មានករណីមួយទៀត ចង់និយាយថាគ្រូនឹងគឺអត់តមអីទាំងអស់ស្អីក៏អត់តមនេះគុំថាតែសាច់ឆ្កែសាច់អីក៏ដោយស្អីក៏ដោយអត់មានតមអញ្ចឹងបើករណីហ្នឹងក៏ជារឿងមួយល្អសម្រាប់អ្នកដែលគាត់គ្រប់នឹងការសះយន់អចូលបងគាត់ខមិនសួរមែនគាត់ថាធ្វើយ៉ាងម៉េចដើម្បីឲ្យហូបបានហើយពូកាយទៀតបាននេះថាគាត់ចង់និយាយថាធ្វើយ៉ាងម៉េចដើម្បីហូបសាច់ឆ្កែនឹងបានហើយពូកាយទៀត អញ្ចឹងបងប្អូនអ្នកទាំងអស់គ្នាតោះឥឡូវចូលរួមទាំងអស់គ្នាស្នាមបេដូម្នាក់មួយម្នាក់មួយស្នាមដៃទាំងអស់គ្នាសូមចូលរួមបន្តការសេរទាំងអស់គ្នាជម្រាបសួរខ្លួននៅកន្លែងបាទឥឡូវបងប្អូនសូមចូលរួមសោះគ្នាទាំងអស់គ្នាណាបងប្អូនស្នាមបេដុងទាំងអស់គ្នាស្នាមដៃទាំងអស់គ្នាសូមចូលរួមបន្តការសេរទាំងអស់គ្នាសេរចូលអខមម្នាក់មួយម្នាក់មួយសេរចូលក្រុមណាបងប្អូនបាទឥឡូវខ្ញុំបាទសូមហូបតាក់មួយសិនបាទអរគុណអព្រោះតូចលោកគ្រូពេលយើងឃើញមករិញកងវិលតើយើងធ្វើយ៉ាងម៉េច អឺធ្វើយ៉ាងណាទៅបាទអធិស័យសូមធ្វើការអានគម្មិនឡើងវិញបាទអឺលោកគ្រូពេលយើងឃើញប៉ារិង្គងវិលតើយើងធ្វើយ៉ាងណាទៅលោកគ្រូកុំអោយឃើញទៀតអូលែងចង់ឃើញហ៎បាទអត់អីទេចាំខ្ញុំបាទធ្វើការធៀបរាប់អញ្ចឹងបងប្អូនយើងទាំងអស់គ្នាខ្ញុំបាទនឹងធ្វើការបញ្ចប់នៅសំណួរនេះកន្តៈក៏ប៉ុន្តែនៅសន្លឹកចំណុច1ធ្វើយ៉ាងម៉េចហូបសាច់ឆ្កែឲ្យហើយនៅតែប្រកែ ចឹងបងប្អូនទាំងអស់គ្នាសូមស្នាមមីដងទាំងអស់គ្នាអរគុណបងអេទេមើលអត់តាន់ឈ្មោះគាត់រ៉េតរ៉េតរៀលបានអរគុណនេះគេគ្រប់ពីខាងប្រទេសថៃបាទឥឡូវខ្ញុំសូមអានខមមិនមួយទៀតសិនបងប្អូនជាខមមិនច្រើនអឺបងលុនឌីពៅលោកគ្រូគេតែងតែនយោជយរឿងដើមស្ពឺផ្លែស្ពឺធ្វើឲ្យសាប់អាគុំសាប់វត្ថុស័ក្តិសិទ្ធអឺអីសេង សែងតើពិតមែនទេលោកគ្រូសូមជួយបកស្រាយផងបាទអរគុណចាំខ្ញុំធ្វើការបកស្រាយជូនបាទអរគុណឥឡូវខ្ញុំបាទសូមហូបទឹកមួយសិនបាទអានពីសម្លួហើយហើយមិញសំណួរម្ដងគងវៀលឥឡូវនេះចូលដល់សំណួរពះពាន់ឃ្លុកពះពាន់ស្ពឺបាទបាទសូមធ្វើការដាក់ចុចមួយពះពាន់ជាមួយនឹងសំណួរបងថាធ្វើម៉េច ដើម្បីឲ្យហូបសាច់ឆ្កែបានហើយហាយបកែទៀតជារឿងស្រួលពែប៉ុននឹងគាត់ចង់សួរថាឥឡូវសាក់យកណហើយទៅមិនឲ្យហូបណាសាច់ឆ្កែក៏បានហើយបកែបងត្រូវទៅរោគគ្រូណាដែលអត់មានតំណដូចជាគ្រូដែលគាត់ប្រាប់ថាអោះសាក់ឲ្យបកែខាងសឹកសំក្រៀមឬបកែខាងស្នែឬបកែខាងអី ហើយគាត់ប្រាប់ថាអត់មានតំណអីទេណាអាចហូបបានសាច់គ្រប់ប្រភេទបើមិនជិគ្រូគាត់ប្រាប់ថាអញ្ចឹងហើយអានឹងអាចហូបបានហើយមានអីធ្វើប្រហាកអញ្ចឹងខ្ញុំបាទសូមធ្វើការបញ្ចប់សម្លួរនឹងត្រឹមប៉ុណ្្នឹងណាក៏ប៉ុន្តែករណីមួយទៀតក្នុងសម្លួររបស់បងចង់បញ្ជាក់នៃនៃយ៉ាងម៉េចឥឡូវឧទាហរណ៍យន់នឹងគឺតមសាច់ឆ្កែឯង ឧទាហរណ៍តាយ័ននឹងគឺតមសាច់ឆ្កែណាអក្គុណបងកែមករាដូចគេគ្រប់ឥឡូវយ័ននឹងតមសាច់ឆ្កែអញ្ចឹងធ្វើមិនអាចហូបសាច់ឆ្កែបានហើយឲ្យយ័ននឹងបកែទៀតតើបងចង់សួរសំរួលលក្ខណៈអញ្ចឹងឬយ៉ាងម៉េចក៏ប៉ុន្តែខ្ញុំបានបានបកស្រ័យជូនបងមិញហើយហើយពាក្យពាន់ជាមួយនឹងបើមិនចង់ណាឧទាហរណ៍មិនចង់តមចង់ហូបឲ្យបានហើយបកែគឺโรកគ្រូដែរ គាត់អត់មានតំណក៏ប៉ុន្តែខ្ញុំសួរសំនួរតបវិញតើបងចង់ថាយន់ហ្នឹងតម set ឆ្ងាយហើយអញ្ចឹងធ្វើយ៉ាងម៉េចដើម្បីដើម្បីអីធ្វើយ៉ាងម៉េចដើម្បីឲ្យហូបហើយនៅប្រកាយទៀតបងចង់សួរអញ្ចឹងឬយ៉ាងម៉េចបើចង់សួរអញ្ចឹងបងបងចូលរួមខមមិនចង់ឡើងវិញម្ដងទៀតឬក៏បងប្អូនយើងទាំងអស់គ្នាដែលកំពុងតែទស្សនាចូលរួមខមមិនចង់ទាំងអស់គ្នាណាបើចង់បើចង់ឲ្យខ្ញុំបកស្រាយកន្លែងចំណុចនេះសូមចូលរួមខមមិនចង់ទាំងអស់គ្នាប៉ុន្តែមិនខ្ញុំបានបកស្រាយអស់ហើយ ពាក្យពនជាមួយនឹងការដែលបងថាហេធ្វើម៉េចហូបហើយឲ្យនៅប៉កែណាធ្វើម៉េចហូបហើយឲ្យនៅប៉កែបើចង់ហូបហើយឲ្យនៅប៉កែគឺណាអក្គុណបងឌួងសេឡាដូចក្តីគ្រុបបើចង់ហូបហើយឲ្យនៅប៉កែគឺមានតែមួយទេអ្វីរោគគ្រូដែលអត្តនោមក៏ប៉ុន្តែខ្ញុំបាទសូមដាក់សំណួរបងវិញបងចង់សួរថាចុះបើយ័ននឹងតอมសាច់ឆ្កែហើយធ្វើយ៉ាងម៉េចណាធ្វើយ៉ាងម៉េច ដើម្បីឲ្យហូបហើយនៅពកាយទៀតអញ្ចឹងបងប្អូនយើងទាំងអស់គ្នាឬក៏មកចាស់សំលួណាបងប្អូនចង់ដឹងកន្លែងហ្នឹងឯងបើចង់ដឹងកន្លែងហ្នឹងសូមចូលរួមខមមិនចង់ទាំងអស់គ្នាស្នាមបេះដូងទាំងអស់គ្នាស្នាមដៃទាំងអស់គ្នាសូមចូលរួមបន្តជាការសេះអរគុណណាស់ក្មួយអឺអូបងច័ន្ទថនបាទអឺមិញច្រឡំក្មួយឋានឋានឃើញឃើញអសរស្តៀងស្តៀងគ្នាបាទអបអសេរីងព្រលព្រលដូចសារអញ្ចេះដោយសារពលឺភ្លើងនេះវាពណ៌សអញ្ចឹងពេល Live ទៅវា វាវាវាចាំងជាមួយនឹងនេះបាទមើលអសិលច្បាស់អញ្ចឹងបងប្អូនទាំងអស់គ្នាបើចង់សូមចូលរួមខមមិនចង់ដល់អ្នកគ្នាស្នាមបេះដូងទាំងអស់គ្នាស្នាមវិដៃទាំងអស់គ្នាសូមចូលរួមបន្តការសេះបងប្អូនចង់សួរថាពាក្យប៉ុននឹងយ័ននឹងឧទាហរណ៍ទេយ័ននឹងតងភាសាខ្មែរក៏ប៉ុន្តែបងប្អូនថាឥឡូវធ្វើយ៉ាងម៉េចដើម្បីហូបហើយយ័ននឹងនៅតែប្រកាយទៀតអញ្ចឹងខ្ញុំបាទសូមធ្វើការបកស្រាយបងប្អូនយើងចង់ច្បាស់ អញ្ចឹងសូមចូលរួមសែទាំងអស់គ្នាឥឡូវបងប្អូនចង់ច្រើនឯងសូមស្នាមឯដងទាំងអស់គ្នាស្នាមឯដៃទាំងអស់គ្នាសូមចូលរួមបន្តការសែទាំងអស់គ្នាណាឥឡូវចូលរួមអ្នកមួយអ្នកមួយសិនស្នាមឯដងទាំងអស់គ្នាស្នាមឯដៃទាំងអស់គ្នាសែទាំងអស់គ្នាបើពេញចិត្ត Like Page ចុច Follow ចុច Share រីមយុបកាយ5ខ្ញុំបាទសូមហូបទឹកមួយសិនហើយក៏សូមខន្តេពភ័យតោះបាទហើយជម្រាបសួរបងសាំឆាលីនៅខាងប្រទេសថៃបាទអរគុណបាទអញ្ចឹងបងប្អូនបើនៅខេត្តណាសូមចូលរួម Comment ខេត្តក្រុងដែលបងប្អូនកំព ហើយបងប្អូននៅប្រទេសក្រៅដូចជានៅប្រទេសវៀតណាមក្តីនៅប្រទេសថៃក្តីនៅប្រទេសចិនក្តីនៅប្រទេសអាមេរិកក្តីចូលរួមខមមិនប្រទេសបងប្អូនស្នាក់នៅដើម្បីភ្ជាប់ជានីស័យណាភ្ជាប់ជានីស័យនឹងចេះនិយាយចេះស្រួលភ្ជាប់ជានីស័យបានន័យថាជាការប្រផ្សាយតកតងរាប់អានគ្នាហើយបងប្អូនណាហើយបងប្អូនមាននីស័យនឹងខ្ញុំបាទហើយបងប្អូនជាអ្នកជឿបងប្អូនជាអ្នកគណុំបងប្អូននឹងបានវត្ថុស័ក្តិសិទ្ធិពិភេកហោរាសាស្ត្រលុយគ្រួចសផោតាមរយៈខ្ញុំបាទ ឆាតជូនតដបងប្អូនបាទជីវិតនេះក្តីសង្ឃឹមសូមចាំម្ដងមួយម្ដងមួយអធិស្ឋៃបាទឥឡូវសូមហូបទឹកមួយសិនពាក្យពន់ឧទាហរណ៍បាទយន់ហ្នឹងត ॉम សាច់ឆ្អែតឲ្យបងចង់ហូបហើយនៅបកែទៀតលើកឡើងតែករណីបងក្បត់គ្រូក្បត់គ្រូរបៀបម៉េចគ្រូសាក់ឲ្យយើង បស្ទិះដាស់ឲ្យយើងសពបែបយ៉ាងហើយគ្រូប្រាប់ថាតមសាច់ឆ្កែក៏តែបងថាអើឥឡូវខ្ញុំចង់ហូមហើយឲ្យនៅប្រកែតរតាយើងក្បត់គ្រូចំឡើយដកໄຂគឺក្បត់គ្រូក្បត់គ្រូដែរផ្ដល់នៅយន់ហ្នឹងក្បត់គ្រូដែរគាត់ខំប្រឹងសាក់ដាស់ឲ្យយើងនេះគឺជាអំពើមួយដែលមិនល្អអញ្ចឹងក្បត់គ្រូ កបាត់គ្រូរបៀបម៉េចឥឡូវសាក់វាសាក់ជាប់ខ្លួនហើយហើយមិនដឹងធ្វើម៉េចបាទយើងសាក់ហើយហើយជាប់ខ្លួនហើយមិនដឹងធ្វើម៉េចទេព្រោះតមសាច់ឆ្កែណាតមសាច់ឆ្កែអញ្ចឹងដើម្បីអាចហូបបានហើយប្រកែអានឹងតលតបងកបាត់គ្រូកបាត់គ្រូនេះគឺទីមួយបងឈប់គោរពគ្រូដែលគាត់សាក់ឲ្យយើងហ្នឹងដែលគាត់ដាស់បច្ចោចឲ្យយើងហ្នឹងហើយបងទៅរោគគ្រូថ្មីដែលគ្រូនោះគាត់ចេះ ធ្វើការបនសាបនៅបាត់បនសាបនៅយ័នដែលនៅលើដីយើងហ្នឹងគាត់បនសាបអស់ហើយគាត់ធ្វើការបញ្ចុះសោតស្ាយនៅមុនវិជាគាត់ដើម្បីបន្ថែមអិតិពលទៅដល់យ័នហ្នឹងបន្ថែមអិតិពលយ៉ាងម៉េចឥឡូវឧទាហរណ៍គាត់ដឹងថាយ័នហ្នឹងបកើតឡើងដោយសលណាយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចគាត់បនសាបអស់ហើយគាត់នឹងធ្វើការដាស់បញ្ជោនៅមុនវិជារបស់គាត់ទៅក្នុងហ្នឹង ពុយដែលគាត់បញ្ចូលនៅមុនវិជាគាត់ចូលទៅដល់ក្នុងនឹងហើយសិលមុននេះថុយតបិតតែរូបភាពជាលក្ខណៈរបស់គ្រូកកពន្តែទោះជាយើងកបត់គ្រូកហើយយើងទៅរកគ្រូខដែលជាគ្រូអត់មានតំណឧទាហរណ៍គាត់អត់មានតអីទេក៏ហូបបាយទាំងអោះអញ្ចឹងគាត់នឹងធ្វើការបន្សា ps បបែបយ៉ាងហើយគាត់ដាក់នៅសិលមុនគាត់ចូលអញ្ចឹងយន់នេះនឹងទៅជាបកាយក៏ពន្តែអត់មានតមនោះទេ ក៏ប៉ុន្តែតង្វើនេះជាតង្វើអត់គុណធម៌ចោះមុននឹងស័កម៉េចកម៉េចកយ៉ាងម៉េចម៉េចកມັນសួរគ្រួច្បាស់ហើយយើងមុននឹងសម្រាប់ចិត្តអស័កនឹងគិតឲ្យច្បាស់គិតឲ្យច្បាស់ពីម៉េចឥឡូវឧទាហរណ៍ស័កនឹងបាតដៃឥឡូវខ្ញុំឧទាហរណ៍ស័កនឹងបាតដៃហ្នឹងគ្រូតែងតែប្រាប់ហ្នឹងបាទស័កនឹងបាតដៃហ្នឹងតតននោះអញ្ចឹងយើងគិតហើយហើយថាតា យើងអាចតមបានអត់បើសិនជាអាចចាំយើងសាក់ក៏ប៉ុន្តែបើចូលលក្ខណៈក្បត់គ្រូគឺជារឿងមួយមិនល្អតែបើសិនជាករណីគ្រូដើមដែលជាគ្រូសហយន្តរបស់យើងគាត់ចែកឋានទៅឬនិយាយស្រួលស្នាប់គាត់ណាស់គាត់ស្លាប់បាត់បងជីវិតបើសិនជាករណីហ្នឹងបងប្អូនអាចទៅរកលោកគ្រូផ្សេងឲ្យធ្វើកិច្ចវិធីដោយខ្ញុំបាទប្រាប់អត់អត់អត់ជាអក្រក់ទេ ណាអត់ជីអក្រក់ទេចំណុចមួយនេះខ្ញុំបាទចង់បញ្ជាក់ថាឥឡូវឧទាហរណ៍ឧទាហរណ៍ឥឡូវយន់នេះឬក៏ដៃជះនេះឧទាហរណ៍ថាតមសាច់ឆ្កែក៏ប៉ុន្តែគ្រូដើមដែលគាត់បានសាក់គាត់បានបញ្ចោះគាត់បានដាស់គាត់បានយាងទូអង្គមកនៅគងកន្លែងហ្នឹងលោកគ្រូគាត់បានចែកឋានទៅឬក៏គាត់ស្មាតូចនិយាយពាក្យខកស្ដាប់គាត់បានស្លាប់បាត់បង់ជីវិតទៅហើយ យន្តនេះនៅតែដំណំសាច់ឆ្កែត្រែក៏ប៉ុន្តែដោយសារគ្រូដើមគាត់ចែកឋានទៅហើយសិលមុនវិជាវិកាន់តែពីមួយពេលទៅមួយពេលវាមានការថយអធិបុលព្រោះអត់អាចនៅក្នុងវងពកែរហូតទេវាត្រូវតែថយម្ដងបន្តិចម្ដងបន្តិចបន្តិចដល់យូរទៅមានត្រឹមតែជារូបភាពមានត្រឹមតែជារូបភាពតែអត់បកែកដល់តែពេលអត់បកែកបងប្អូនអាចនឹងទៅរកគ្រូដើម្បីឲ្យគាត់ធ្វើការណាបញ្ចូលនូវសិលមុនរបស់គាត់ទៅក្នុងដឹងដោយអត់មានតមអីអាហ្នឹង សុំបញ្ជាក់ណាសុំបញ្ជាក់ពាក្យពေါណ្ណឹងរឿងនេះគឺមិនមែនជារឿងអាក្រក់នោះទេណាអាក្រក់នេះបងប្អូនយល់អត់កន្លែងនេះបើយល់ចូលក្នុងខមមិនយល់បាទបើយល់សូមចូលក្នុងខមមិនយល់បាញ់ថាបើសិនជាគ្រូនៅរស់បាននិយាយថាយើងក្បត់គ្រូនេះគឺជារឿងអាក្រក់ហើយតែបើសិនជាគ្រូគាត់ចែកឋានទៅហើយយូរទៅយូរទៅយូរទៅសិលមុនដែលមាននៅលើណាសិលមុនដែលមាននៅលើយ័ននេះយូរទៅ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  និស្សិតអត់អាចនៅឋិតថេរនោះទេខ្ញុំសូមបញ្យល់ជូនបងប្អូនធម្មតាពេលដែលគ្រូគាត់បាទគាត់ចាគាត់សោកឆែកនឹងវាមានកម្រិតដូចថា3ឆ្នាំ5ឆ្នាំ10ឆ្នាំគំតែយូរទៅយូរទៅគង់តែអស់បាទកន្លែងនេះបងប្អូនទាំងអស់គ្នាយល់អត់បាទអរគុណមកហុកគីនបាទខាងក្នុងពេញបាទកន្លែងនេះបងប្អូនយើងទាំងអស់គ្នាយល់អត់បាទជំរាបសួរកូនជីវ័នបាទយល់សូមបងប្អូនចូលរួមខមមិនយល់ទាំងអស់គ្នាស្នាមបេដងទាំងអស់គ្នាស្នាមបីដៃទាំងអស់គ្នាសូមចូលរួមបន្តការសេះឥឡូវបងប បាទអរគុណជម្រាបសួរពីចំងាយដូចគ្នាបាទអរគុណដឹកដៃគោរពបាទអរគុណបងឈឿនចាក់ក្រៃអូបងឌឿនចាក់ក្រៃបាទអរគុណបាទព្រោះបងប្អូនអសាស្ត្រៃអអសរដែលខ្ញុំបាទអានទៅវាអត់ទៅត្រូវដូចសារទីមួយចេះវិចាំងចាំងពលឺបាទចាំងពលឺព្រោះខ្ញុំឡាយនៅក្នុងបន្ទប់បាទក្នុងបន្ទប់ហើយបន្ទប់ខ្ញុំភ្លើងសអខ្លាំងពេកបាទឥឡូវខ្ញុំបាទសូមហុកទឹកមួយឲ្យជម្រាបសួរបងយុវជនគសួងដឹកដៃគោរពតោះឥឡូវបងប្អូនដែលកំពុងតែទស្សនាសូមចូលក្នុងសៀរទាំងអស់គ្នាសៀរ ឥឡូវពាក់ព័ន្ធជាមួយនឹងស្ពឺបងប្អូនដែលគាត់ខមមិនថាឥឡូវឮល្បីថាស្ពឺនឹងប្រសាពមុនអាគមប្រសាពបាតុខសាសិទ្ធអីផ្សេងផ្សេងមិនវិញថែមឃ្លោកទៀតហ្មងណាបងប្អូនណាបងប្អូនបើជ្រុលបោកស្រែកស្ពឺវិញថែមឃ្លោកទៀតហ្មងមិនដែរបានព្រោះឃ្លោកស្ពឺអឺអ្នកខ្លះមានអឺជាស្អីផ្សេងផ្សេងទៀតប៉ុន្តែភិក្ខារផ្នែកយើងច្រើននិយាយតែឃ្លោកស្ពឺ បាទឥឡូវបងប្អូនទាំងអស់គ្នាចង់ឲ្យខ្ញុំបកស្រាយពាក់ពន្ធនិងឃ្លោកស្ពឺនឹងលំអិតអត់បាទលំអិតចូលរួមក្រុមខ្ញុំលំអិតទាំងអស់គ្នាបាទបាទលំអិតសូមចូលរួមក្រុមខ្ញុំលំអិតទាំងអស់គ្នាបងណានាស្រីដឹកក្តីគ្រប់អរគុណច្រើនបាទអឺបងឈាវញ៉ាខាងសៀមរាបជំនリーブសួរបាទអរគុណថ្ងៃនេះអ្នកនៅចិនអ្នកនៅកាន់ដាបាទបងប្អូនតាមខេត្តផ្សេងៗច្រើនចូលទស្សនាអញ្ចឹងបងប្អូនទាំងអស់គ្នាចង់ឲ្យខ្ញុំបកស្រាយលំអិតអត់ពាក់ពន្ធជាមួយនឹងឃ្លោក ស្ពឺមិនមានបងៗម្នាក់គាត់ខមិនសួរតែគ្រឹងអឺស្ពឺទេគាត់ហាស្ពឺហ្នឹងអឺធ្វើឲ្យសាបមនអាគមធ្វើឲ្យសាបបថុខស័ក្តិសិទ្ធណាធ្វើឲ្យសាបបថុខស័ក្តិសិទ្ធអឺចង់ឲ្យខ្ញុំបកស្រាយអានេះខ្ញុំខ្ញុំខ្ញុំកាត់ខ្លីៗចុះណាអរគុណបងប៉ៅចាំភេទ3ឥឡូវបងប្អូនបើសិនជាចង់ឲ្យលំអិតសូមខមិនចង់ទាំងអស់គ្នាណាចង់លំអិតទាំងអស់គ្នាបាទខ្ញុំបាទនឹងធ្វើការបកស្រាយជូនបងប្អូនទៀត បាទអរគុណអញ្ចឹងថែមអឺ ক্লো កមួយទៀតតោះព្រោះបងប្អូនយើងទាំងគ្នាសួរសំណួរដាក់តមួយម៉ាត់ខ្លៃគាត់ដាក់ត្រឹមតែអឺគាត់ដាក់ត្រឹមតែអឺស្ពឺគាត់ថាដើមស្ពឺปลายស្ពឺណាស់ធ្វើឲ្យសាបនៅមុនអាគមអឺធ្វើឲ្យអឺសាបនៅវត្ថុស័ក្តិសិទ្ធបាត់បងអតិពុលលេចជាដើមអញ្ចឹងខ្ញុំថែមជូនមួយចំណុចទៀត ដើម្បីជាជាចំណោទចិត្តឲ្យបងប្អូនចង់ទាំងអស់គ្នាអញ្ចឹងខ្ញុំថែមឃ្លោកមួយទៀតបាទពេលខ្លះមានទាំងត្រីឆ្ពិនទៀតដល់បងប្អូនខ្លះគេឲ្យហូបត្រីឆ្ពិនទេប៉ុន្តែឥឡូវខ្ញុំសុំនិយាយតែ២យើងចោះត្រីឆ្ពិនយើងទុកចោលមកដុំសិនអញ្ចឹងពាក់ព័ន្ធជាមួយនឹងបញ្ញាហាការដែរអ្នករៀនមន្តអាគមតើត្រូវខ្លាចដើមស្ពឺឬយ៉ាងណាតើហូបស្ពឺនឹងវាធ្វើឲ្យសាសន៍មន្តអាគមមិនត្រូវក៏មិនមែនអូ ឬវត្ថុស័ក្តិសិទ្ធអាចនឹងមានផលប៉ះពាល់ជាមួយនឹងណាស្ពឺប៉ុន្តែក្នុងពេលនេះថែមឃ្លូតើរឿងនេះជារឿងពិតមែនដែរឬទីខ្ញុំបាទសូមបញ្ជាក់រឿងនេះគឺពិតជារឿងពិតពែប៉ុននឹងរឿងផ្លែស្ពឺផ្លែឃ្លូធ្វើឲ្យសាបនៅមុនអាគមឬក៏បាត់បង់នូវអតិពលពែប៉ុននឹងវត្ថុស័ក្តិសិទ្ធ គ្រោកឃ្លោកស្ពឺបាទវិជារបស់មួយយ៉ាងដែរបនសាបជាពិសេសបញ្ញាក្អែកดำស្ពឺបន្តែបញ្ញាក្អែកดำស្ពឺខ្ញុំបាទបានបកស្រាយហើយហើយចុះឃ្លោកបាទឃ្លោកនេះគឺបើសិនជាអ្នកដែលរៀនវិជាស្នេះគឺប្របាកប្រឈមមុខណាស់ណាស់ពេលដែលដាក់ហូបហើយគឺមានបញ្ហាចុះឃើញគ្រូផ្សេងៗទៀតគាត់ហូបឃ្លោកស្ពឺនឹងមិនវិង មានដែរករណីដែលគ្រូគាត់ហូបឃ្លោកស្ពឺឲ្យអត់អីបងប្អូនត្រូវចាំគ្រូដែលហូបឃ្លោកស្ពឺឲ្យអត់មានបញ្ហាអីគឺមានរីឯគ្រូដែលហូបឃ្លោកស្ពឺឲ្យសាបនឹងមានដែរអត់ចុះមិនចាំមិនក៏គ្រូណាមិនក៏គ្រូក្លាហានគាត់ហូបឃ្លោកស្ពឺទៅសាបអត់ចុះមិនក៏មានគ្រូក្លាហានហូបឃ្លោកស្ពឺឲ្យអត់សាប we អាស្រ័យទៅលើសលមុនដែលគាត់បានរៀនហើយនៅពេលដែលរៀននេះតើគ្រូរបស់គាត់កម្រិតធម្មពលគ្រូដែលបង្រៀននេះគឺមានកម្រិតណាឧទាហរណ៍បងប្អូនរៀនតាមតាមគ្នារៀនតាមតាមគ្នាហ្នឹងគេហៅថាអឺគ្រូរបៀនណាគ្រូរបៀនហ្នឹងមកន័យថារៀនតាមតាមគ្នាដូចថាឥឡូវបងប្អូនទៅរៀនពីគ្រូកអញ្ចឹង គ្រូកនេះគាត់ទៅរៀនពីគ្រូអនោះគាត់ទៅរៀនពីគ្រូលនោះគាត់ទៅរៀនពីគ្រូសនោះអញ្ចឹងគ្រូករៀនពីគ្រូសគ្រូលគ្រូអរៀនតាមសភើតតគ្នាដែលគេហៅថាគ្រូរបៀនគ្រូរបៀននោះអញ្ចឹងពេលដែលរៀនលោកគ្រូសលោកគ្រូលគ្រូអគាត់បញ្យលថាការដែលរៀនត្រូវតែតមឃ្លោកស្ពឺបើមិនជាមិនតមនឹងសាសបានឲ្យតាហានហូបភ្លាមគឺ ស្ងាត់លេងប្រកាយអញ្ចឹងតតាមពីជំនាន់គ្រូសគ្រូលគ្រូអរហូតមកដល់គ្រូកអញ្ចឹងដល់ពេលយើងនេះជាក្មេងដែលមានឈ្មោះថាខបានតរៀនពីគ្រូកអញ្ចឹងពេលទៅតរៀនពីគ្រូកនេះក៏យើងជាគ្រូរបៀនដូចគ្នាដែរបានន័យថារៀនតតគ្នាអញ្ចឹងរៀនពីគ្រូកក៏ត្រូវតែតឃ្លោកស្វឹះចោះករណីមួយទៀតករណីបាទសិនជាបងប្អូន អត so, ់បានទៅរៀនពីគ្រូសគ្រូលគ្រូអអដែលជាគ្រូរបៀនតតគ្នាឬក៏ទៅរៀនពីគ្រូកដែលជាគ្រូរបៀនរៀនតតគ្នាអត់បានរៀនពីគ្រូរបៀនទេតែបងប្អូនបានទៅរៀនពីគ្រូសគ្រូសបងប្អូនអខ្ញុំសូមធ្វើការរៀបរាប់បន្តិចគ្រូរបៀនមានថារៀនតតគ្នាកន្លែងនេះយល់អត់ចាំបន្តិចខ្ញុំបាននឹងធ្វើការបកស្រាយព ਿਆ ពណ៌នឹងគ្រូសវិញម្ដងគ្រូសនឹងយ៉ាងម៉េច ចាំបងប្អូនទាំងអស់គ្នាបងប្អូនយល់អត់ពាក់ព័ន្ធនឹងគ្រូរបៀនខ្ញុំពន្យល់លក្ខណៈខ្លីៗគ្រូរបៀនគឺគ្រូដែលរៀនតតគ្នាចំណេះតតគ្នាដោយគ្រូករៀនពីគ្រូអសគ្រូលគ្រូអដល់យើងយើងជីខយើងទៅរៀនពីគ្រូកអាហ្នឹងក៏គ្រូរបៀនដែរខ្លឡៃនេះបងប្អូនយល់អត់បើយល់សូមចូល room comment យល់ទាំងអស់គ្នាបាទណាណាឥឡូវបងប្អូនយើងទាំងអស់គ្នាបើយល់សូមចូល room comment យល់ទាំងអស់គ្នាណា អើលោកបងប្អូនទាំងគ្នាបើសិនជាយល់សូមចូលក្នុងខមមិនយល់អានខ្ញុំបាទបកស្រាយបន្តទៀតពាក់ព័ន្ធនឹងរៀនពីគ្រូសិលព្រោះធ្វើបយល់មកចំណុចមួយចំណុចដើម្បីបងប្អូនយល់បាទបាទអឺសូមមើលសូមធ្វើការអានតិចលោកគ្រូដើមរៀងសាបអាចបនសាបមុនអាគុំ men out បាទចាំតិចណាចាំខ្ញុំបាទធ្វើការបកស្រាយអរគុណបងឈុនឈុំដុល្លារបាទអរគុណដូចគេគោរពឥឡូវសូមធ្វើការបកស្រាយម្ដងមួយអញ្ចឹងបងប្អូនទាំងគ្នាយល់អត់ពាក់ព័ន្ធនឹងគ្រូរបៀនណា ដើម្បីបងប្អូនយល់ម្ដងមួយម្ដងមួយបាទអស្ចារ្យស្័យបងប្អូនខមិនជឿនពេកខ្ញុំបានមើលអត់តាន់ទេសូមបកស្ខ្សែម្ដងមួយម្ដងមួយសិនដើម្បីកុំឲ្យមានការភ័ន្តច្រឡំអញ្ចឹងឥឡូវបងប្អូនយល់ហើយខ្ញុំបាទសូមធ្វើការបកស្ខ្សែពាក់ពន្ធនឹងគ្រូសិលម្ដងបាទបកស្ខ្សែគ្រូសិលម្ដងអញ្ចឹងបងប្អូនអ្នកទាំងអស់គ្នាតោះឥឡូវបាទយល់ហើយស្នាមបិដងទាំងអស់គ្នាដែលកំពុងទទួលស្នាទាំងអស់គ្នាបងប្អូនតោះ ស្នាមបេដងទាំងអស់គ្នាស្នាមមីដៃទាំងអស់គ្នាហើយសូមជួបរួមបន្តជាការស៊ែទាំងអស់គ្នាស៊ែចូលខំអ្នកមុំអ្នកមួយស៊ែចូលក្រុមបងប្អូនមកពេញចិត្ត like page ចុច follow ចុច share រីមយូកាយ5ហើយក៏អរគុណទៅដល់បងសភាដែលបានជួនគោមដងណាគោមដងយកមកស្លកាកោឆ្ងាញ់ណាបាទគោមដងមួយហើយនឹងលុយ20000ទុកសម្រាប់ទិញអីហូបអរគុណច្រើនណាបងសភាបាទបាទអរគុណអឺលោកតាត្រេនដែលអរគុណច្រើន បានពាក្យពាន់គ្រូសិលគ្រូសិលគឺជាគ្រូដែលអាចបង្កើតនៅសិលមុនវិជាទាំងឡាយដោយខ្លួនឯងបាននេះថាគាត់អត់មានយកវិជារបស់គ្រូដូចថាឥឡូវចៃដនពីមុនមកគាត់ធ្លាប់ទៅរៀនពីគ្រូណាឧទាហរណ៍ទេណាឧទាហរណ៍ពីមុនមកគាត់ធ្លាប់ទៅរៀនពីគ្រូសគ្រូលគ្រូអឬក៏រៀនពីគ្រូកទៀត ពេលតែគាត់រៀនពីគ្រូសគ្រូលគ្រូអរហូតដល់គ្រូកគាត់រៀនចេះសពគ្រប់ហើយក៏គាត់នៅតែអត់តន់ឆ្អែតនៅចំណេះពាក្យថាឆ្អែតនៅចំណេះបាទនេះថានៅខ្វះខាតច្រើនទៀតរៀនមិនចេះចប់ក៏ប៉ុន្តែឧបនិស្ស័យគាត់ដាល់ឧបនិស្ស័យគាត់ដាល់បាទនេះថាគាត់សម្លឹងទៅឃើញអ្វីមួយយ៉ាងណាឧទាហរណ៍ទេនេះថាសម្លឹងទៅឃើញមនុស្សស្រីនិងមនុស្សប្រុសមានការស្រឡាញ់គ្នាអោបថើបគ្នាស្អាបប្រកួត មានការស្វាយយល់ឃើញថាអូនេរីតម្ណាងឲ្យអសរអីបរោះតម្ណាងឲ្យអសរអីនៅពេលដែរនេរីនិងបរោះចាប់ដៃគ្នារួមគ្នាជាបដៃប្រពន្ធតម្ណាងឲ្យអសរអីហើយណាស់ពេលដែរកើតបានចេញជាកូនតម្ណាងឲ្យអសរអីរហូតដល់ឆ្នាំគាត់ដល់ថាសិលមុនដៃគេសរសេរមកឧទាហរណ៍ពាក្យថាអុដ្ឋាំងអ attho ឬក៏ពាក្យអអ្វីផ្សេងអញ្ចឹងគាត់ដល់ថា ណ so, uh, ាស់តំណាងឲ្យអីធាងតំណាងឲ្យអីអត់តំណាងឲ្យអីធូតំណាងឲ្យអីអញ្ចឹងគាត់បានស្វែងយល់ដឹងគ្រាន់តែនារីឲ្យនឹងបដោះស្រឡាញ់គ្នាចាប់ដៃគ្នាគាត់បានដឹងថាអូនារីតំណាងអីបរោះតំណាងអីកូនតំណាងអីគាត់ដឹងអោះអាលីងអញ្ចឹងគាត់រៀនពីគ្រូសគ្រូលគ្រូអគ្រូកគាត់រៀនអស់ហើយនៅអត់ច្អែតបាននិយាយថាចេះមិនចេះមិនមិនមិនគ្រប់បាននិយាយថានៅតែចង់ចេះ បន្តពីគាត់បានដឹងពាក្យពន់ជាមួយនឹងរឿងអាចកម្បាំងនៃសិលមុនគាត់អាចបង្កើតសិលមុនបានដល់ខ្លួនឯងនៅពេលនោះហើយគាត់លែងយកសិលមុនរបស់គ្រូដែលរៀនតតគ្នាបាននេថាគ្រូរបៀនបាទគាត់ឈប់យកសិលគ្រូសមកប្រើគាត់ឈប់យកសិលគ្រូលមកប្រើគាត់ឈប់យកសិលគ្រូអមកប្រើហើយគាត់ក៏ឈប់យកសិលគ្រូកមកប្រើ គាត់បញ្ឈប់ទាំងអស់សិលមុនដែលគាត់រៀនតែប្រមាណតែជាការរៀនតតគ្នាដែលហៅថាគ្រូរ بية ក៏ប៉ុន្តែអ្វីដែលគាត់រៀនគឺគាត់រៀនព ਿਆ ប៉ុននឹងសិលដែលគាត់បានយល់ដឹងដោយខ្លួនឯងយល់ដឹងយ៉ាងម៉េចឧទាហរណ៍ដូចខ្ញុំបាននិយាយលេងសើចមិញអញ្ចឹងឧទាហរណ៍គាត់ឃើញស្រីម្នាក់នឹងបារោះម្នាក់ចាប់ដៃគ្នាជាគូអនាគតជីវិតហើយដល់ពេលបានកូនមក ចឹងស្ត្រីតំណាងអអសអីបរោះតំណាងអអសអីកូនតំណាងអអសអីគាត់បានដឹងថាអូពេលតែកូននឹងកើតមកចេញជាស្អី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 ដោយខ្ញុំឧទាហរណ៍ថាអុទ្ធិងអ attho ណាអុទ្ធនឹងតំណាងឲ្យអីធាងតំណាងឲ្យអីអត្តតំណាងឲ្យអីធូតំណាងឲ្យអីចឹងដល់ពេលគាត់ដឹងអស់គាត់បង្កើតសលដែលជាសលថ្មីហើយសលនេះគឺប៉ាកែប៉ាកែខ្លាំងជាងសល ដែលគាត់រៀនរៀនតតគ្នាបាននេះថាខ្លាំងជាងសិលដែលរៀនពីគ្រូសគ្រូលគ្រូអឬគ្រូកអញ្ចឹងក៏คล้ายទៅជាគ្រូសិលអញ្ចឹងគ្រូសិលគឺជាគ្រូដែលអាចបង្កើតកូនសិលបានដោយខ្លួនឯងកន្លែងនេះបងប្អូនទាំងអស់គ្នាបានយល់អត់ខ្ញុំសូមធ្វើការសង្ខេបខ្លីៗគ្រូសិលគឺជាគ្រូដែលអាចបង្កើតនៅសិលមុនវិជ្ជាបានដោយខ្លួនឯងបានន័យថាគាត់អត់មានយកពីណាសិលគ្រូនេះគ្រូនោះមកទេ ណាស់ឬក៏គាត់ទៅរៀនពីគ្រូណានោះទេគឺសិលគាត់បង្កើតតែខ្លួនឯងអញ្ចឹងបងប្អូនទាំងអស់គ្នាបាទជម្រាបសួរបងកុយនាងអញ្ចឹងបងប្អូនកន្លែងនេះបងប្អូនយល់អត់បាទយល់ចូលក្នុងខមមិនយល់បាទជម្រាបសួរបងឡាយឡាយដឹកក டை ក្រុមណាបាទយល់ចូលក្នុងខមមិនយល់អ ாங்க ខ្ញុំបាទបកស្រាយបន្តទៀតពាក្យប៉ុណ្ណឹងថាយីចុ้มមិនខ្មិចក៏គ្រូនឹងហូបឃ្លោកហូបស្ពឺហូបអីបានសោះបែបយ៉ាងណាបាទអរគុណអញ្ចឹងបងប្អូនទាំងអស់គ្នាសូមសួរបងប្អូនសិនបងប្អូន ព្រោះការបកស្រ াই មិនមែនជាការដែលខ្ញុំបាទអង្គុយនិយាយតែម្នាក់ឯងបាទអរគុណលោកបងនេះដែងគឺជាការបកស្រ াই ឲ្យបងប្អូនយល់បាទបងភាររុំអាកិរៈបាទអរគុណបាទអឺលើបងប្អូនយើងចាប់តាមយល់ឲ្យចឹងបើមិនឈិយល់តោះឥឡូវសូមចូលរួមទាំងអស់គ្នាស្នាមបៃដងទាំងអស់គ្នាណាហើយខមមិនយល់ទាំងអស់គ្នាស្នាមបៃដងទាំងអស់គ្នាស្នាមដៃទាំងអស់គ្នាសូមចូលរួមបន្តការแชร์ទាំងអស់គ្នាแชร์ចូលហកម្នាក់មួមួយแชร์ចូលក្រុមបាពេញចិត្ត like page.follow.c1c5 ចូលដល់វគ្គបន្តទៀតបាទសុំហូបទឹកមួយហើយនឹងធ្វើការរៀបរပ်ជូនបងប្អូនយើងពពាន់ crucial បងប្អូនយល់ហើយគឺជាគ្រូដែលអាចបង្កើតនៅសិលមុនបានដល់ខ្លួនឯងចុះពេលដែលមានបុគ្គលមួយបុគ្គលនោះឧទាហរណ៍ជាបុគ្គលខណា បកគលខនឹងគាត់ទៅរៀនជាមួយនឹងគ្រូសិលក៏អត់ទៅរៀនជាមួយនឹងគ្រូរបៀនទេគ្រូរបៀនបងប្អូនយល់ហើយបានថាគ្រូរៀនតតគ្នាគ្រូសិលគឺជាគ្រូដែលអាចបង្កើតនឹងគុណសិលបានអញ្ចឹងដល់ពេលបកគលខនេះទៅរៀនពីគ្រូសិលពេលទៅរៀនពីគ្រូសិលគ្រូសិលគាត់ចាប់ដើមបង្កើតគុណសិលជាគុណសិលស្នេហ៍ជាគុណសិលពាក់ពន្ធសង្គ្រាមជាគុណសិលស្អីស្អីផ្សេងៗឲ្យទៅសោះពេលទៅសិស្សរៀនសិស្សតាំងទៅសួរគ្រូថាលោកគ្រូតនោមអី បើសិនជាលោកគ្រូសិលគាត់នៅណាដោយថាឧទាហរណ៍ឯងគាត់ដោយថាមិនតាន់ទុកចិត្តសិស្សរបស់គាត់ណាខ្ញុំសូមបញ្ជាក់បន្តិចបើសិនជាលោកគ្រូសិលគាត់នៅមិនតាន់ទុកចិត្តសិស្សគាត់អញ្ចឹងគាត់អាចឲ្យសិស្សនឹងរៀនក៏ប៉ុន្តែមានតោណោមឧទាហរណ៍ដូចជាណែកុំហូបឃ្លោកកុំហូបស្ពឺរៀនសិលសង្គ្រាមនេះឲ្យអាចហូបឃ្លោកស្ពឺបានទៅតិចបើគាត់នៅមិនតាន់ទុកចិត្តសិស្សរបស់គាត់តែបើសិនជាគាត់ទុកចិត្តសិស្សរបស់គាត់ គាត់នៅបកកើតគុនសលដែលអត់មានចំណុចខោយគុនសលដែលមានចំណុចខោយបានន័យថានៅហូបឃ្លោកហូបស្ពឺសាបរលៀបព្រោះគ្រូអត់តวนទុកចិត្តគ្រូទុកចំណុចមួយនេះដើម្បីគេហៅថាតុបទូលជាមួយនឹងសិស្សដែលមានចំណុចមិនល្អអញ្ចឹងត្រូវតែមានចំណុចខោយក៏ប៉ុន្តែករណីបើសិនជាគ្រូមើលទៅសិស្សហ្នឹងគ្រូឆ្លាញ់សិស្សហ្នឹងពេញចិត្តសិស្សហ្នឹងចង់និយាយថាអីសិស្សនេះ ចេះដងទុកធរៈរបស់ហូបរបស់ចុកណាស់មកជួបគ្រូម្ដងណាក៏មានតិញនេះតិញនោះឲ្យគ្រូគាត់បានហូបឆាញ់មាត់ឆាញ់កចេះយល់ទុកធរៈឃើញគ្រូណាស់ក្អៅមិនសូវស្អាតទិញក្អៅជួនគ្រូឃើញគ្រូណាស់អត់មានស្បែកជើងល្អទិញស្បែកជើងជួនគ្រូឃើញគ្រូណាស់ស្មាទោនិយាយលេងសើចអូគ្រូតែគាត់ក្រពើពេក អត់មាន mong ឧទាហរណ៍ទេទិញ mong ទិញកាទេទិញនេះទិញនោះបានន័យថាយកចិត្តទុកដាក់លើគ្រូគ្រូបគ្រូដូចជាឪពុកអញ្ចឹងគ្រូសល់គាត់មានការឆ្លាញ់សើគាត់អញ្ចឹងគាត់នឹងបង្កើតសល់មកដែលអត់មានតំណសម្បីតําបティックអញ្ចឹងអត់មានឯណាអាចបងក្រាបបានណាមានតំណបានន័យថានៅមានចំណុចខោយគេអាចបចាញ់ចាបានឬក៏គេអាចកំចាត់បានដោយសារមានតំណ បើសិនជាអត់តណោមគឺអត់អាចអ្នកណាមកចាញ់ចាលបាននោះទេអញ្ចឹងដល់គ្រូគាត់ឃើញតែសិស្សក្នុងល្អសតបែបយ៉ាងគ្រូសិលក៏អុយនៅសិលមុនដែលអត់មានតណោមហើយពេលដែលរៀនចេះចប់សពគ្រប់បកែប៉ុន្តែមុននឹងរៀនសិលនឹងគ្រូអុយសិស្សហ្នឹងហូបឃ្លោកហូបស្ពឹងបាទហូបពេលដែលកំពុងតែរៀនហ្នឹង បាទទីពីរដែលកពងតារានសិលមុនគឺឲ្យហូបឃ្លោកហូបស្ពឺអីចឹងទៅគ្រូធ្វើការប្រោះព្រំមកពេញសិតអីឲ្យដល់ទៅពីរថ្ងៃក្រោយហូបឃ្លោកក៏ដោយហូបស្ពឺក៏ដោយហូបស្អីក៏ដោយក៏អាចមានការស��អញ្ចឹងបងប្អូនបងប្អូនត្រូវចាំសិលមុនដែលចាញ់ឃ្លោកស្ពឺបានន័យថានៅមានចំណឹកខោយនៅអាចគេផ្ចាញ់ចាលបានណាបាទអរគុណអឺគូនទៀនឆ្ដាងដូចគេគោរពអញ្ចឹងសិលមុនដែរអាចខ្លាចឃ្លោកស្ពឺ បាននេះថាជីសិលមុនដែរអត់មានចំណុចខោសដោយសារគ្រូសិលគាត់ពេញចិត្តអញ្ចឹងពាក្យប៉ុននឹងវត្ថុសាស្ត្រវិញចូលវត្ថុសាស្ត្រនឹងមិនក៏តមឃ្លោកស្វឹះដោយសារគ្រូដែលរៀនមករៀនវិជ្ជានឹងវាមានតំណអញ្ចឹងដល់ពេលធ្វើវត្ថុសាស្ត្រឧទាហរណ៍សាងជាអឋានញីឈ្មោះហៅកដក្លិតបានអឋានញីឈ្មោះហៅកដក្លិតដូចគ្នាក៏តែគ្រូគាត់តមឃ្លោកស្វឹះ អញ្ចឹងអ្នកដែលប្រើឋានញីឈ្មោះហៅតរក្លិតដែលគ្រូសាងហ្នឹងក៏ត្រូវតែតមឃ្លោកស្វឺតែបើសិនជាគ្រូដែលបានរៀនសិលមុនពីគ្រូសិលមកហើយអត់មានតមឃ្លោកស្វឺទេពេលដែលគាត់សាងមកពេលដែលគាត់សាងមកគឺអត់មានតមទេអញ្ចឹងវត្ថុសាស្ត្រហ្នឹងទោះបីជាបងប្អូនពាក់ទៅហើយហូបឃ្លោកស្វឺក៏អត់សាបរលាបព្រោះគ្រូដែលបានបង្រៀនអត់មានឲ្យតមហើយគឺជាគ្រូសិលដែលអាចបង្កើតគុណសិលបាន ចំណុចនេះបងប្អូនយើងទាំងអស់គ្នាបងប្អូនយល់អត់ពាក្យប៉ុននឹងឃ្លោកស្ពឺខ្ញុំសូមធ្វើការបញ្ចប់ត្រឹមហ្នឹងអាងនឹងបកស្រាយពាក្យប៉ុនជាមួយនឹងដើមរាំងសាបម្ដងបាទពាក្យប៉ុននឹងដើមរាំងសាបម្ដងហើយយើងធ្វើការបកស្រាយពាក្យប៉ុននឹងរឿងឃើញវិរិញកង់វិលហើយធ្វើម៉េចក្រុមឲ្យឃើញវិញណាបងលៀនអស្រុកប៉ហូតអស្រុកស្រុកពួតណាស្រុកពួត អឺសួស្ដីបាទសួស្ដីបាទណាឥឡូវបងប្អូនទាំងអស់គ្នាបងប្អូនយល់អត់ណាឥឡូវបងប្អូនទាំងអស់គ្នាបងប្អូនយល់អត់បើយល់ចូលរួមខមមិនយល់ណាស្នាមបេដងទាំងអស់គ្នាស្នាមដៃទាំងអស់គ្នាសូមចូលរួមការស្អែបងលីនអឺអីទេអឺត្រឹមត្រូវណាស់លោកគ្រូបានអរគុណបាទអសិស្ໄអឺដោយសារអសរក្រោយបងវិរៀងនេះពេកមើលអត់សូវច្បាស់ជាងសំខាន់តិចអញ្ចឹងឥឡូវតោះចូលដល់វគ្ពពាន់ជាមួយនឹងរឿង ដើមរៀងសាបម្ដងអញ្ចឹងបងប្អូនបើយល់សូមចូលក្នុងខមមិនយល់ថ្ងៃនេះសូមធ្វើការបកស្រាយជូនបងប្អូនយកឲ្យបានច្បាស់ទៅតាមដែលអាចធ្វើទៅបានអញ្ចឹងទីជាតិចូលដល់វគ្គពពាន់ជាមួយនឹងដើមរៀងសាបមិនវិញបាទថ្ងៃនេះក៏សូមអរគុណដល់បងសភាដែលបានជួយគុំដងមួយហើយនឹងលុយ20,000ទុកសម្រាប់ខ្ញុំទិញអីហូបអរគុណច្រើនតោះឥឡូវបងប្អូនបើយល់ឲ្យសូមស្នាមពីដងទាំងអស់គ្នា ស្នាមមេដៃទាំងអស់គ្នាសូមចូលរួមការស៊ែទាំងអស់គ្នាណាបងប្អូនស្នាមបេះដូងទាំងអស់គ្នាស្នាមមេដៃទាំងអស់គ្នាសូមចូលរួមបន្តការស៊ែស៊ែចូល account អ្នកមុំអ្នកមួយហើយស៊ែចូល group បើពេញចិត្ត like page ចុច follow ចុច share រីម YouTube កាយ5ប៉ុន្តែបើងាយរឿងរឿងដើមរៀងសាបនេះខ្ញុំបាទដូចជាមិនសូវជីចង់ងាយប្រហែលប៉ុន្តែងាយតិចចុះຜູ້បើងាយទៅវាប៉ះពួងបាទខ្ញុំបាទអត់ចង់ងាយណាបងប្អូនណា ខ្ញុំបាទអត់ចង់និយាយដូចនេះឯងដូចសារតែនិយាយទៅវាប៉ះពាល់ប៉ះពាល់អារឿងអារឿងគេលក់ដើមរាំងសាបនោះវាមិនជាអីទេតែវាសំខាន់បើលក់ដោយគុណធម៌វាអត់អីទេតែលក់ដោយបោកប្រាស់វាជារឿងមួយពិបាកតัวយល់លក់បោកប្រាស់យ៉ាងម៉េចគេបង្កើតពាក្យថាអស់ចាចនុចណាមួយហើយគេលក់ដើមរាំងសាបមិនមែនឲ្យទៅដាំ ណាស់ទៅជារៀងសាបនោះទេប៉ាកែគ្រុបទៅដើមរៀងសាបគឺមានវិធីដាំរបស់គេសុំបច្ចៈខុសពីដើមស្ពឺដើមស្ពឺវាពាក់ពាន់នឹងរឿងតំណដើមឃ្លោកវាពាក់ពាន់នឹងរឿងតំណបាច់ចាំបាច់ចេះវិធីដាំហ្នឹងខ្ញុំសូមធ្វើការបយុលឲ្យខ្លិចខ្លិចដើមស្ពឺបើមានបញ្ហាខ្លែកប៉ាកែតែមកស័កសិទ្ធពាក់ពាន់នឹងរឿងរបស់សា ផ្លែស្ពឺបើសិនជាអ្នកដែលរៀនសិលមានចំណុចសោយគឺគឺអីណាសូមបញ្ជាក់ជូនតដល់បងប្អូនជ្រាបជាចំណេះដឹងបាទអរគុណបងអ៊ុតសរិនបាទអរគុណដូចគ្នាដៃគ្រីក្រុមបាទអរគុណអកុសលបងកុសលគាត់ថាខ្ញុំចង់ដឹងចំណុចនេះឯងលោកគ្រូបាទឥឡូវតទាំងអស់គ្នាណាឥឡូវបងប្អូនទាំងអស់គ្នា មានជនថោកទាបបាត់សង្គមចូលមករំខានហើយខ្ញុំបាទសូមបន្តបតតជាមួយជនថោកទាបបាត់សង្គមនេះទេបងប្អូនធ្វើការបញ្ចេញមតិម្យ៉ាងបាល់ជាមួយបកគលលូចចោះឥឡូវបងប្អូនទាំងអតិថិជនចង់ឲ្យខ្ញុំបាទធ្វើការបកស្រាយលម្អិតអត់រឿងដើមរៀងសាបឲ្យបញ្យុលពែពាន់ជាមួយនឹងដើមឃ្លោកស្ពឺបន្តិចចោះបញ្យុលចូលចូលជាមួយនឹងដើមរៀងសាបឲ្យបងប្អូនបានយល់ច្បាស់ព្រោះបើសិនជាមិនបកស្រាយវាអត់កើត អញ្ចឹងបងប្អូនយើងទាំងអស់គ្នាបងប្អូនចាំខ្ញុំបកខ្សែលម្អិតអត់បើចាំសូមចូលរួមទាំងអស់គ្នាណាសូមចូលរួមទាំងអស់គ្នាស្នាមបេដងទាំងអស់គ្នាស្នាមដៃទាំងអស់គ្នាសូមចូលរួមការសេះព្រោះអីទីមួយបងប្អូនប្រហែលជាឆ្ងល់ថាលោកគ្រូមិនគេចូលមកសំខាន់មិនលោកគ្រូអត់ហ៊ានអានខមមិនគេមិនហ៊ានតបខ្ញុំបាទមិនចង់ឲ្យខាត់ពេលវេលាអញ្ចឹងឥឡូវបងប្អូនយើងទាំងអស់គ្នាសូមចូលរួមទាំងអស់គ្នាតើបងប្អូនចង់ឲ្យខ្ញុំបកខ្សែអត់ពាក់ពាន់នឹងរឿងដើមរាំងសាបនេះ បាទចង់សូមចូលរួមទាំងអស់គ្នាខមិនចង់ទាំងអស់គ្នាស្នាមបេដងទាំងអស់គ្នាស្នាមមីដៃទាំងអស់គ្នាសូមចូលរួមការសេរទាំងអស់គ្នាសេរចូលអខមអ្នកមុំអ្នកមុំសេរចូលក្រុមណាអរគុណណាបងអ្នកប្រមាញ់ទីក្រុងអញ្ចឹងបងប្អូនសូមចូលរួមទាំងអស់គ្នាតែម្ដងដើម្បីកុំអោយខាតពេលវេលាណាបាទអរគុណបងសេងលៀបក៏តេដៀលបកគុលដៃគូតេដៀលបាទតេដៀលបកគុលដៃគូតេដៀលឡើងឋានសួរដូចគេចាប់ដាក់អញ្ចឹងខ្ញុំបាទសូមមិនធ្វើការតបតជាមួយបកគុលថោកទាបបាទសង្គមដែលចូលមកនំខាននោះទេ ធ្វើការបកស្រាយជូនបងប្អូនយើងអញ្ចឹងឥឡូវបងប្អូន300នាក់សូមស្នាមទៅដូម្នាក់មួយម្នាក់មួយតរកម្លាំងចិត្តស្នាមបាយដៃទាំងអស់គ្នាសូមចូលរួមបន្តការសេររបស់បងប្អូនទាំងអស់គ្នាណាចូលរួមបន្តការសេរបាទខ្ញុំចាប់ដើមធ្វើការបកស្រាយតែម្ដងពាក្យពន្ធជាមួយនឹងបញ្ហាដើមរៀងសាស្ត្រ បងប្អូនគ្រាន់តែចង់ដាំលម្អទេទិញយកមកដាំមកអានឹងមិនគ្រាន់តែចង់ដាំលម្អតែបងប្អូនគិតថាដាំដ ाम រាំងសាបហើយការពារអង្គឹរអត់អាចនោះទេណាព្រោះបងប្អូនគ្រាន់តែយកមកដាំធម្មតាធម្មតាអត់មានប្រសិទ្ធភាពទេដាំរាំងសាបហ្នឹងតតែណាចេះលើកិច្ចវិធីនៃការដាំបាទយើងកើតឆ្នាំអី អលកោតឆ្នាំជូតថ្ងៃស្លាប់ឬថ្ងៃផ្សាយើងថ្ងៃណាបើថ្ងៃផ្សាថ្ងៃណាហាមដាំថ្ងៃផ្សាត្រូវរកថ្ងៃដែលជាថ្ងៃមានរឹកចិត្តាហើយការដាំនេះគឺមានការអុជធុសែនព្រេងហើយមានការี้ยงតួអង្គមិនខុសពីការដាំបទាបទាបងប្អូនច្រើននិយាយថាបទាគេដាំគេចំភ្រៀង ណាស់សុំធ្វើការរៀបរាប់បងប្អូនធ្លាប់ទៅលឺគេថាអូដំបតីលនឹងតលចំព្រីឲ្យព្រីនឹងមកនៅនឹងដើមបតីលនឹងទើបតីលនឹងវិស័កសិតបើបតីលនឹងអត់មានព្រីកាន់ទេឬក៏បតីលនឹងអត់មានព្រីនៅទេអត់ប្រកាយស័កសិតនេះគឺជារឿងប៉ិនព្រោះការដំបតីលគ្រូគ្រូពិចារណគាត់ចានធ្វើលបងធ្វើលបងស្ណាស់អត់ឲ្យអ្នកណាគេចូលមកញេញៃទេហើយគាត់មានការដាក់ប៉ែណាស់មានដាក់ ណាច់ជីកន្ទងបាទកន្ទងរៀបចំមានโจមព្រាយហើយកន្លែងកន្លែងดำមកគាត់នឹងគឺមានការអុចធូកអុចអីត្រឹមត្រូវតាមផើងគាត់អុចធូកសូនហៅប្រពោះអាមនុស្សដែលពាក់ពាន់ជាមួយនឹងបត ील បត ील ខាងសង្គ្រាមខ្ញុំសុំមិននិយាយឈ្មោះទេបត ील ខាងសង្គ្រាមវាមានបត ील ផ្សេងផ្សេងរាឯបត ील ស្នែក៏មានបត ील ផ្សេងផ្សេងខ្ញុំសុំមិននិយាយឈ្មោះទេដើម្បីកម្អោយឡើងថ្លៃព្រោះវាប្រមា អុយសុផោនិយាយថាប្រទាលនេះចេញចេញចេញនឹងឡើងថ្លៃណាបងប្អូនប្របាក់ក៏ប៉ុន្តែក៏ជាផលចំណេញក៏ជាផលចំណេញសម្រាប់បងបងដែលលក់ប្រទាលដែរណាដូចជានំខ្ញុំបាទលឿកប្រទាលអឺណាខ្ញុំធ្លាប់ឡាយឯងលឿកប្រទាលប៉ុន្តែខ្ញុំសុំមកនិយាយឈ្មោះប្រទាលកុំឲ្យឡើងថ្លៃណាខ្ញុំឡាយខ្ញុំលឿកប្រទាលនឹងគួរលឿកប្រទាលនឹងបរហាជូនបងប្អូនប្រសិទ្ធភាពចេះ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 បងប្អូនហើយ តើកន្លែងលក់បទទៀលកន្លែងផ្ទះណាក្លោយតើហៅសួរហៅបទទៀលនឹងអត់មានទេបងណាអ្នកខ្លះណាអ្នកលក់បទទៀលខ្លះគាត់អត់ស្គាល់ខ្ញុំគាត់ថាមិនដឹងមានគ្រូណាទេឡាយនិយាយរូបបទទៀលនឹងឥឡូវបទទៀលនឹងដាច់ストបបាត់ហើយណាណាអររៀងសាបមានប្រមាណប្រភេទរៀងសាបមានរៀងសាបពណ៌និងរៀងសាបដើមណាបងសួរថារៀងសាបមានប្រមាណប្រភេទ ខ្ញុំចង់បញ្ជាក់ថារៀងសាបវាមានរៀងសាបដើមនិងរៀងសាបវោះបងប្អូនឆ្ងល់ទេតិចម៉េចដើមរៀងសាបមានរៀងសាបដើមមានរៀងសាបវោះវាពិតប្រកາດជីមានខ្ញុំមានឯកសារនេះគ្រូឯងនិយាយទៅតាមឯកសារឲ្យចូលបងមរៀនពីសភៅទៅរៀនពីអីបាទអ្នកដែលទៅខ្ញុំគេបាទគេទៅតង់ពីបើមិនជិខ្ញុំនិយាយថាខ្ញុំនិយាយមានឯកសារច្បាស់លាស់ត្រឹមត្រូវគេថារៀនពីសភៅ ដល់ពេលខ្ញុំខ្ជិលនិយាយពីរឿងឯកសារគេថាខ្ញុំបាននិយាយតាមតែអ្នកឃើញអញ្ចឹងគុំទៅខ្វល់គុំទៅខ្វល់តោះឥឡូវបងប្អូនខមមិនស ਾਇ យទាំងអស់គ្នាម្នាក់មួយម្នាក់មួយណាបងប្អូនខមមិនស ਾਇ យម្នាក់មួយម្នាក់មួយឲ្យស្នាមពេលដងទាំងអស់គ្នាស្នាមដៃទាំងអស់គ្នាសូមចូលរួមការសែកទាំងអស់គ្នាណាបងប្អូនសូមចូលរួមខមមិនស ਾਇ យទាំងអស់គ្នាឲ្យស្នាមពេលដងទាំងអស់គ្នាស្នាមដៃទាំងអស់គ្នាសូមចូលរួមការសែកណាឥឡូវសូមធ្វើការអានខមមិនមួយបាទអរគុណស្គាល់លោកគ្រូសบายចិត្តតែម្ដងពី ជាសម្ដីពិតលោកគ្រូបើសិនជាបកគលមានកំភ្លើងដូចគ្នាហើយមានចង្កោមខ្លាឬខ្នាយដែលស័កសិទ្ធដូចគ្នាស្រាប់តែឆ្លូកគ្នាដកកំភ្លើងបាញ់គ្នាតើយ៉ាងម៉េចទៅព្រោះមានវត្ថុស័កសិទ្ធដូចគ្នាបាទចាំតិចខ្ញុំបាទនឹងធ្វើការបកស្រាយឥឡូវសូមធ្វើការបកស្រាយរឿងរឿងសាស្ត្រទីចោះតោះឥឡូវបងប្អូនចូលរួមខមមិនស ਾਇ ទាំងអស់គ្នាណា ស្នាមបេដងតើអរគ្នាម្នាក់មួយម្នាក់មួយស្នាមបីដៃតើអរគ្នាសែទាំងអរគ្នាណាអរគុណបងលីវឌ្ឍនាតបងប្អូនសូមស្នាមណាខមមិនស ਾਇ ទាំងអរគ្នាណាខមមិនស ਾਇ ម្នាក់មួយម្នាក់មួយស្នាមបេដងតើអរគ្នាស្នាមបីដៃតើអរគ្នាសូមចូលរួមបន្តការសែអររៀងសាបនឹងបងប្អូនចេះបងប្អូនត្រូវចាំរៀងសាបមានពីរប្រភេទមានរៀងសាបវោះហើយនិងរៀងសាបដើមរៀងសាបដើមនឹងបងប្អូនហើយបាទមានវត្តខ្លះគេដាំតាមល្បង ណ <Net> ាស់វ eh ត្តខ្លះគេដាំតាមលបងលម្អព្រ <necesitati> ោះណាស់ព្រោះបងអង្គខ្លះមើលទៅឃើញមានផ្កាមានអីចឹងទៅមើលទៅតំណងបាទហើយចាំថ <with their início> ្ង <to> ៃក្រោយខ្ញុំបាទនឹងចងក្រងចងក្រងក្បួនបទទ iel បទទ iel នៅសកខ្មែរមានបទទ iel អីខ្លះហើយបទទ iel នឹងប្រើខាងអីខ្លះហើយរបៀបដាំបទទ iel នឹងយ៉ាងម៉េចយ៉ាងម៉េចខ្ញុំបាទនឹងធ្វើការរៀបណាស់រៀបចំ ចេញជាសភុទុកជូនបងប្អូនដែលជឿដែលគោរពដែលមានឫសាយយកទៅរៀនចោះអត់លក់ទេណាសំបច្ចៈណាសំបច្ចៈអត់មានលក់អត់មានជីវអត់មានកំណត់ជួយកะប៉ុណ្ណេះប៉ណ្ណោះឬក៏ហេចង់រៀនក្បួននឹងតឲ្យរៀបចំត្នឹបកណល់ឬក៏ដោះដោជាដៃជាស្មងឯងអត់ទេណាខ្ញុំបាទនឹងចងក្រងក្បួនពាក់ពាន់នឹងបត ील នៅស្រុកខ្មែរយើងមានបត ील អីខ្លះបត ील អីខ្លះដាក់ទាំងរូបភាពបត ील ទៀតរបៀបប្រើបត ील របៀបដំបទ iel ណារបៀបប្រើបទ iel យ៉ាងម៉េចពេលដែលយកបទ iel នឹងមកប្រើត្រូវសោតឆែកយ៉ាងម៉េចរបៀបដំបទ iel នឹងយ៉ាងម៉េចណារបៀបដំបទ iel នឹងយ៉ាងម៉េចអញ្ចឹងខ្ញុំបាទសូមធ្វើការអឺសូមពីលបងប្អូនមួយរយៈពេលខ្លីខ្ញុំបាទនឹងចង់ក្រោះក៏ប៉ុន្តែឥឡូវបងប្អូនទាំងអស់គ្នាចង់ដឹងចិត្តបងប្អូននោះបងប្អូនបងប្អូនគ្រប់ត្រូលអត់ណា ពាក់ព័ន្ធនឹងរបៀបดำដើមរាំងសាបរាំងសាបវកដោយរាំងសាបដើមកដោយរបៀបប្រាំងយ៉ាងម៉េចយ៉ាងម៉េចបងប្អូនទាំងអស់គ្នាតើបងប្អូនគ្រប់គ្រងអត់ចង់ដល់បងប្អូនទាំងអស់គ្នាគ្រប់គ្រងអត់ហើយក្បួនបញ្ញាក្អែកគឺអញ្ចឹងដែរខ្ញុំបាននឹងចងក្រងចែងជាក្បួនបញ្ញាក្អែកមានបញ្ញាក្អែកអីខ្លះខ្លះជិលឲ្យបងប្អូនណាប្រហាក់ខមិនសួយច្រើនធួសភៅចែងចាំផង ហើយបងប្អូនណាជឿរៀនទៅបងប្អូនណាมันជឿអត់រៀនទៅខ្ញុំអត់ទៅបានផលចំណេញពីការណាបង្ហាញជូនទៅដល់បងប្អូនទេបាទមានតែខ្លះកណ្ដឹងគ្រូចងក្រងអញ្ចឹងលក់ម៉ានអីម៉ានប្រាប់ថាអត់លក់អត់ជីវអត់កណត់លុយកាក់អត់ចាំបាច់ណារៀបត្និបកណោឬក៏ដោះដូរជីដៃជីស្មងទេបងប្អូនណាពេញចិត្តថតចំឡងយកទៅរៀនទៅ ហើយខ្ញុំបាទនឹងចងក្រងដូចថាឥឡូវបាតៀលនឹងបាតៀលអីឈ្មោះបាតៀលអីហូហៀងបាតៀលនឹងយ៉ាងម៉េចរបៀបดำនឹងយ៉ាងម៉េចរបៀបប្រើនឹងយ៉ាងម៉េចដាក់មកក플레이អស់តែមកណាអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបើគ្រប់ត្រួតសូមចូលរួមខមមិនគ្រប់ត្រួតទាំងអស់គ្នាបងប្អូនណាបើមិនជីគ្រប់ត្រួតសូមចូលរួមខមមិនគ្រប់ត្រួតទាំងអស់គ្នាសนามបេះដូងទាំងអស់គ្នាសนามមេដៃទាំងអស់គ្នាសូមចូលរួមបន្តការសែកណាឥឡូវបងប្អូនសូមចូលរួមសែកទាំងអស់គ្នាបើគ្រប់ត្រួតហើយសូមចូលរួមសែកទាំងអស់ សៀរជួរកុមម្នាក់ម្នាក់មួយសៀរជួរក្រុមមានក្បួនដំបតីលរបៀបប្រើបតីលពាក់ព័ន្ធនឹងបញ្ញើក្អែករាំងសាបហើយរាំងសាបមានពីរប្រភេទតោះចាប់តាមបកស្រែបន្តទៀតកុំឲ្យខាតពេលវេលាអញ្ចឹងបងប្អូនចូលរួមសៀរទាំងអស់គ្នាបាទចូលរួមសៀរទាំងអស់គ្នាបាទអរគុណសម្រាប់ការគ្រប់គ្រងរបស់បងប្អូនអញ្ចឹងបងប្អូនបងប្អូនត្រូវចាំ ខ well. ្ញុំសូមធ្វើការបញ្យល់ឲ្យខ្លីៗឃ្លោកស្ពឺបើអ្នកដែលរៀនសិលមុនមានតំណហូបហើយគឺពិតជា sap ណាហើយឃ្លោកស្ពឺនេះមិនបាច់ចេះរបៀបดำរបៀបអីទេវាជារបស់ភាសាបែបធម្មជាតិដូចព្រៃឆ្ពិនអញ្ចឹងអ្នករៀននៅវិជាមួយប្រភេទអាចអាចហូបត្រៃឆ្ពិនបានទេណាសូមបញ្ជាក់អ្នករៀនវិជាមួយប្រភេទ គឺអត់អាចហូបត្រីឆ្ពិនបានទេរីឯឯក្លោកស្ពឺនេះពះប៉ុននឹងអ្នកដែលមានសិលមុនដែលនៅមានតំណហូបហើយគឺពិតជាសាបតែបើអត់មានតំណអីទេហូបយ៉ាងណាក៏វាអត់សាបដែរបាទស្ពឺឆ្ងាញ់ទៅបាទស្ពឺនឹងយើងស្មាតស្មាទុះណាបុកអំបិលមកទេឲ្យត្រូវជលក់មកឆ្ងាញ់ណាស់បាទបើក្លោកងស្ងោអឺ slot ណា slot ឆ្ងាញ់ណាស់ ចឹងខ្ញុំបាទសូមធ្វើការបកស្រាយជូនបងប្អូនពាក្យពនជាមួយនឹងដើមរៀងសាបបើចង់ឲ្យដើមនឹងមានភាពពូកែស័ក្តិសិទ្ធដូចអ្វីដែលដូនតាយើងណាក៏ប្រាប់មកថាវាបក្កែចេះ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 ដើមរៀងសាបនោះវាមានភាពស័ក្តិសិទ្ធចេះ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 តរតែមានរបៀបនៃការដាំណារបៀបនៃការដាំมัน copy ប្រទាលនោះទេដើមរៀងសាប ពេលដែលដំគឺត្រូវមានការសែនងៀងតួអង្គដែលពាក់ព័ន្ធនឹងដើមរៀងសាបនឹងដើម្បីឲ្យបពោះអាមនុស្សនេះមកនៅនឹងដើមរៀងសាបនឹងទឹបដើមរៀងសាបនេះមានប្រសិទ្ធភាពនឹងភាពស័ក្តិសិទ្ធដោយពទាលអញ្ចឹងបងប្អូនខ្លះចេះឆ្ងល់ថាជិះមុខเตះខ្ញុំដំពទាលនេះមានបងប្អូនដំពទាលច្រើនបងប្អូនមានមានឆ្ងល់អត់ខ្ញុំនិយាយនេះសម្រាប់តែបងប្អូនដែលដំពទាលទេ មានបងប្អូនណាខ្លះដែលធ្លាប់ដំបទាលហើយឆ្ងល់ថាអីលើគេថាបទាលនេះសារការញីសារការឈ្មោះបទាលកោជុំបទាលនេះបទាលលូសតបទាលស្នែប៉កែអូយប៉កែហើយមួយកោលូអដាច់ចឹងលូអដាច់ឥឡូវខ្ញុំនិយាយត្រង់ត្រង់តែម្ដងបងប្អូនដែលជីអ្នកលូបទាលនៅកន្លែងហាងហាង ណាហាងគាត់លួបបទ iel សតបទ iel ស្នែសបបែបយ៉ាងអង្គួយធ្វើមុខកប៉ែបប៉េះសួរថាម៉េចបានធ្វើមុខកប៉ែបប៉េះលួអត់ដាច់ជុំបបទ iel នឹងស្នែប្រខែមលឹងៗមិនក៏លួបមិនដាច់មកពីគាត់អត់ជេះពិធីដាំបបទ iel តាអវ័យដែលខ្ញុំនិយាយត្រូវឬក៏មិនត្រូវបងប្អូនធ្វើការពិចារណាទាំងអស់គ្នាឥឡូវតោះជាអ្នកលួបបទ iel លួបផ្ការលួអីនៅហាងគាត់ប្របណ្ណានៃបបទ iel សតបទ iel នំលៀបបទ iel នំសំណាងបបទ iel តាក់លួយបបទ iel តពួរបបទ iel ស្អីៗនៅណាជ្រូនណា ពេញតាហាងដកហើយមើលមុខម្ចាស់ហាងហ្នឹងទៅដូចជាណាខ្មៅប៉េះហើយមុខអត់សុបាយហើយសួរថាម៉េចអត់សុបាយនិយាយអញ្ចឹងបងលោកអត់ដាច់ផងសុបាយមិនកើតខ្ញុំមិនចាញ់ចូលមិនក៏បន្ទាលស្នេហ៍លោកអត់ដាច់តាអ្វីដែលខ្ញុំនិយាយត្រូវអត់បងប្អូនវាមានវិធីដាំមិនមែនខាន់ទៅយកតាបន្ទាលទាំងមកឬក៏ដាំតាបន្ទាលបន្ទាលនេះបន្ទាលនោះឲ្យបងប្អូនទៅខ្លះខំចិត្តរើអាបន្ទាលបោះចោលហ្មងបោះចោល បកកាច់យកឲ្យគ្រាន់តែជាវិសាលតេះឌីលណាបកកាច់យកខំដាំចောင်းងប់ចောင်းរសឆ្លោយទឹកព្រលឹមឡើងស្រោយទឹកព្រលឹមឡើងស្រោយទឹកអត់មានផលប្រយោជន៍អីហងអត់បកកែផងបងបងខុសឆ្គងដល់ជុំមិនក៏ខ្ញុំដាំណាចុំមិនក៏ខ្ញុំដាំតើឲ្យមិនក៏អត់បកកែគេមានរបៀបដាំបងប្អូនធ្វើការពិចារណាសំដីខ្ញុំតាអវ័យដែលខ្ញុំនិយាយត្រូវឬក៏មិនត្រូវបើត្រូវបងប្អូនខមិនត្រូវទាំងអស់គ្នាណាបើត្រូវបងប្អូនចូលរួមខមិនត្រូវទាំងអស់គ្នាប្រយុទ្ធសុផោនិយាយសច្ចៈខ បាទអុចសុផលឡាយ4ឆ្នាំជាងហើយបើមិនជិអុចសុផលនយោជ័យតែប្រភ្លេចប្រព្លោនយោជ័យអត់ដឹងខចល់អីចេះតានយោជ័យណាដែលគេច្រើននិយាយថាខ្ញុំបាទចេះតានយោជ័យបើចេះតានយោជ័យម៉ែននោះម៉ែនមានប្រជាជនខ្មែរទាំងក្នុងនិងក្រៅប្រទេសរហូតដល់ថ្នាក់ចំនេះបងសភានេះគាត់ជូនគោមដងមួយជូនលុយ20,000តុងទាំងអីហុកអញ្ចឹងខ្ញុំបាទសូមធ្វើការសង្ខេបឲ្យខ្លីដើម្បីបញ្ចប់ បាទឥឡូវបងប្អូនតាអ្វីខ្ញុំនិយាយត្រូវអត់បើត្រូវចូលរួមខមមិនត្រូវទាំងអស់គ្នាអ្នកលក់បទ iel ណាយើងលើកឧទាហរណ៍អ្នកលក់បទ iel ហ្មងអ្នកណាបទ iel ច្រើនជាងអ្នកលក់បទ iel លក់បទ iel លក់ផ្កាបងប្អូនឃើញណាលក់បទ iel លក់តាក់លក់ផ្កាអ្នកខ្លះលក់ចោះលក់ឡានលក់អស់ម៉ូតូលក់អស់ឡានទៀតក៏មានដែរចូលលក់អត់ដាច់ជួលកន្លែងគេថ្លៃលក់អត់ដាច់ដល់អត់ដាច់វាមិនខាតចង់ខាតដើមណា ដកខ្ញុំបាទនិយាយអញ្ចឹងណាខ្ញុំបាទនិយាយអញ្ចឹងអ្នកលក់អ្នកលក់ដែលលក់បទាលក់អីទៀតធំខ្លាំងហីគ្រូអ៊ុយសុផលនិយាយត្រូវអីក៏ត្រូវម៉េះឯងដាំសិទ្ធបទាស្នែបទានេះបទានោះដាក់លក់ពេញតាហាងលក់អត់ដាច់អញ្ចឹងខ្ញុំសូមបង្ហើបអាតកម្បាំងបន្តិចចុះណាខ្ញុំសូមបង្ហើបអាតកម្បាំងបន្តិចចុះរបៀបដាំបទាណារបៀបប្រើបទា គេមានក្បួនខ្នាតបាក់គេប่าបញ្ញើក្អែកប่าបញ្ញើក្អែកបងប្អូនសែនឲ្យតែត្រឹមត្រូវទៅគុំទៅកាប់ប្រមាទបងប្អូនសែនឲ្យតែត្រឹមត្រូវទៅសែនត្រឹមត្រូវឲ្យស្រួលបួលសុំគេធំទៅគ្រប់ធំទៅឲ្យកាប់យកមកគឺសាកសិតហ្មងបាច់ចាំបាច់មានវិធីដាំវិធីអីទេឲ្យតែចេះសុំសែនត្រឹមត្រូវណាសូមជម្រាបជូនទៅដល់បងប្អូន អោយតើបងប្អូនចេះវិធីសុំសែនត្រឹមត្រូវយកមកប្រើមកសាកសិតអីវត្ថុស័ក្តិសិទ្ធបែបធម្មជាតិតែបន្ទាលតតចេះវិធីดำសុំបជាកបន្ទាលតចេះវិធីดำរីអាយดำរៀងសាបបើសិនជាមានអ្នកដែលគាត់លក់ดำរៀងសាបគាត់ថាណែគាត់លក់តดำរៀងសាបទេទីញទៅណាប៉ាកែមិនប៉ាកែគាត់អត់ដឹងទេណាបើសិនជាគាត់លក់ดำរៀងសាបណាគាត់ថាឥឡូវគាត់លក់ดำរៀងសាបดำរៀងសាបឬក៏រៀងសាបលក្ខណៈជីវរកណ្តួយ គាត់លក់គាត់ថាគាត់លក់តាដើមរាំងសាបទេតែរឿងប៉ាកែយ៉ាងម៉េចខ្ញុំមិនអដឹងទេនឹងគាត់គឺជាបកគលដែរល្អណាអបងឌឿន SD ត្រូវលោកគ្រូខ្ញុំធ្លាប់មានលោកតាមួយអង្គបានប្រាប់ក្បួនដាំប្រទ iel អដូចអលោកគ្រូអដូចលោកគ្រូដូចលោកគ្រូយ៉ាងម៉េចដូចលោកគ្រូនិយាយអញ្ចឹងម៉ែនអបងឌឿន SD គាត់ថា ត្រូវលោកគ្រូខ្ញុំធ្លាប់មានល uk តាមួយអង្គបានប្រាប់ក្បួនដាំបត diel ដោយលោកគ្រូនិយាយអញ្ចឹងមែនបាទអរគុណព្រោះខ្ញុំនិយាយសច្ចៈភាពអញ្ចឹងគឺជារឿងពិតណាឥឡូវសូមអានខមមិនបងខ្មែរ KH តិចបាក់អស្ចារ្យជម្រាបសួរលោកគ្រូជួយបកស្រាយរឿងមរិញកងវិលផងតើមរិញកងវិលកើតចេញមកពីផអឺកើតចេញមកពីដែរអូបងចង់និយាយថា តាមម៉ារិញកងវិលកើតចេញពីអវ័យខ្ញុំធ្លាប់បកស្រ័យច្រើនដងហើយតាបងបាទខ្ញុំធ្លាប់បកស្រ័យច្រើនដងហើយតាតោះឥឡូវចប់បញ្ចប់តាមប៉ុណ្្នឹងបងប្អូនទាំងអស់គ្នាយល់នៅបញ្ចប់ពាក់ព័ន្ធជាមួយនឹងរឿងដើមរៀងសាប់ណាចូលដល់រឿងម៉ារិញកងវិលម្ដងហើយបកស្រ័យជូនបងផ្នែក KX ត្មងទៅហើយម៉ារិញកងវិលហ្នឹងបងប្អូនធ្លាប់ឃើញម៉ារិញកងវិលហើយអើចុះធ្វើម៉េចដើម្បីកុំឲ្យខើញ ឥឡូវខ្ញុំសូមធ្វើការបញ្ចប់ពាក្យពន់ជាមួយនឹងដើមរៀងសាបបើបងប្អូនយល់សូមចូលក្នុង comment យល់ដើមរៀងសាបបើសិនជាអ្នកដែលលក់ដើមរៀងសាបគាត់ថាគាត់លក់ទៅដើមរៀងសាបទីហើយគាត់អត់និយាយរឿងថាបកែកាសាសិតអីណាទេគាត់ថាគាត់លក់ទៅដើមរៀងសាបពេញទៅប្រណៈดำយ៉ាងម៉េចយ៉ាងម៉ាអាហ្នឹងមិនដឹងទេអាហ្នឹងគាត់ជាបុគ្គលដែលគួរឲ្យរាប់អានក៏ប៉ុន្តែប្រយ័ត្នមានជនឆ្លៀតឱកាសគឺថាទិញដើមរៀងសាបទៅយកទៅដាក់គេធ្វើអំពើមិនត្រូវសាបអស់នៅស្អីស្អីស្អីណា ចូលទៀតហើយចូលទៀតហើយឆ្លៀតឱកាសណាឆ្លៀតឱកាសឆ្លៀតឱកាសនៅអ្វីដែលបងប្អូនខំប្រឹងជឿណានៅអ្វីដែលបងប្អូនខំប្រឹងជឿរឿងសាស្ត្រនេះស្ ياب ទៅយកដើមរៀងសាមអដាមមកហើយមានអីត្រូវទៅពឺស្បែកក្បីគេម្ដាយយើងត្រូវឬក៏អឪពុកយើងត្រូវឬក៏ប្រពន្ធយើងត្រូវឬក៏ខ្លួនយើងត្រូវពឺស្បែកក្បីស្ ياب មកខឹងអ៊ុចសផល ឃុំសុផល់ឯងនិយាយថាដើមរៀងសាបការពាអង្ភើខ្ញុំថាវាអាចការពាអង្ភើពិតប្រកបតែតទៅចេះវិធីដាំណាតទៅចេះវិធីដាំឲ្យចុះមកគេលក់មកគេចេះថារៀងសាបកែរៀងសាបកែបងប្អូនទាំងមកឲ្យត្រូវអង្ភើបងប្អូនមិនជេរខ្ញុំឲ្យបងប្អូនមានតែជេរអ្នកលក់ណាអ្នកលក់លក់យោលុយអញ្ចឹងបងប្អូនទាំងអស់គ្នាយល់អត់ដើមរៀងសាបបើសិនជាមានជនណាដែលលក់ដើមរៀងសាប គាត់ថាគាត់លក់ទៅដើមរាំងសាបនេះទិញទៅណយកទៅดำស្អាតចេះមួយជော်ពីរតែគាត់អត់ថាស័កសិទ្ធទេអានឹងគាត់ជាបកគលដែរគួររាប់អានតែប្រយ័ត្នណាប្រយ័ត្នគេថាដើមរាំងសាបណាទិញទៅណាណាទិញទៅដើមរាំងសាបនឹងយកទៅดำណាបនសាបអីណាស្អីស្អីស្អីណាណាអុចសុផមមានបានយីណាចូលដល់លក្ខណៈនឹងទេគ្រាន់តែបញ្ជាក់ថាមានវិធីดำអញ្ចឹងឥឡូវបងប្អូនទាំងអស់គ្នាបើយល់ សូមចូលរួមខមិនយល់ទាំងអស់គ្នាហើយសូមស្នាមឲ្យដូងក្ហមទាំងអស់គ្នាណាបញ្ជាក់ថាបងប្អូនយល់ហើយអាងនិងបកស្ライពាក់ពាន់នឹងម៉ារីងគងវាលណាអាងនិងបកស្ライពាក់ពាន់នឹងម៉ារីងគងវាលហីមិនដឹងស្អីហ្នឹងម៉ារីងគងវាលហីលឹកនឹងផងមិនហ្នឹងចង់លក់ចង់ឲ្យអត់លក់ទេណាទោះបីជាឲ្យលួយប្រមាណកណ្ដោក៏អត់លក់ដែរព្រោះវត្ថុស័ក្តិសិទ្ធមិនមែនជារបស់ដែលយកមកដោះដូរជាមួយនឹងរឿងលុយកាក់នោះទេ គំថាលុយកណាដោះដោជាដៃជាសំងជាស្អីក៏ដោយវត្ថុសាស្ត្រសិទ្ធជាវត្ថុដែលមានរឹតមានតួអង្គបាទបងប្អូនវត្ថុសាស្ត្រសិទ្ធជាវត្ថុដែលមានរឹតមានតួអង្គបើលក់បាននិយាយថាប្រមាទតួអង្គអើចុះលើកធ្វើអីលើកបង្ហាញជូនបងប្អូនឯបងប្អូនឃើញមករិញកងវិលនឹងមិនមិនអីមិនអូអើចុះលោកគ្រូសាងមកន ដើម្បីអីដើម្បីទុកឲ្យបងប្អូនងាយឲ្យពាក្យខ្រក់ស람ទុកឲ្យបងប្អូនឲ្យរបៀបម៉េចងាយពាក្យព្រោះស្ដាប់ចែកចម្លែកវត្ថុស័កសិទ្ធជូនទៅដល់បងប្អូនដោយអត់មានលក់អត់មានជីវអត់មានកំណត់ជួយកะប៉ុណ្ណេះប៉ុណ្ណោះអត់មានរៀបចំចិត្តនិព្ភកណលហើយក៏អត់មានដោះដោចេដៃជីសំងជីអីនោះទេគឺចែកចម្លែកវត្ថុស័កសិទ្ធនេះជូនទៅដល់បងប្អូនដល់ឲ្យបងប្អូនបាននៅវត្ថុស័កសិទ្ធណាជាមរិញគង់វិលក្តីជីអអ្វីផ្សេងផ្សេង ដោយបងប្អូនអត់ចាំបាច់ចំណាយលុយសុំបីតម្រយលុយខ្មែរ។បាទនេះសាងច្រើន។បាទនេះផ្លោកបញ្ញើក្អែកណាស់ស្ដាច់។ចាំបងប្អូននិងបងប្អូនណាស្រឡាញ់ពេញចិត្តនៅអ្វីដែលខ្ញុំបាទធ្វើសូមចូលរួមខមមិនថាស្រឡាញ់ណាស្រឡាញ់បងប្អូនណាបងប្អូន។ បាទបាទសិនជបងប្អូនឆ្លឡាញ់នៅទងវើដែលខ្ញុំធ្វើពេញចិត្តណាស់អ្វីដែលខ្ញុំធ្វើសូមចូលរំកមិនឆ្លឡាញ់ទាំងអស់គ្នាណាសូមបងប្អូនកមិនឆ្លឡាញ់ទាំងអស់គ្នាបាទខ្ញុំបាទនឹងសាងឲ្យបានច្បាស់បាទសូមដាក់ចុះមួយបាទនេះបាទបាទសិនជបងប្អូនឆ្លឡាញ់សូមចូលរំកមិនឆ្លឡាញ់ទាំងអស់គ្នាបាទតោះឥឡូវបងប្អូន320នេះបាល់ឆ្លឡាញ់ នៅទង្វើដែលខ្ញុំបានអ៊ិចសផលធ្វើបើឆ្លាញ់អ្នកអ வை ដែលខ្ញុំបានកំពុងតែប្រព្រឹត្តសូមបងប្អូនចូលរួមខមិនឆ្លាញ់ទាំងអស់គ្នាហើយសូមสนับสนุนពីរងទាំងអស់គ្នាสนับสนุนពីដៃទាំងអស់គ្នាសូមចូលរួមការ Share ទាំងអស់គ្នាណាណាអរគុណបាទនេះក៏រូប meringue cookie ដែរបាទនេះ ផ្លោកបញ្ញាក្អែកក្ងោកមកផ្លោកបញ្ញាក្អែកនៅអាស្រមហោរាសាសល្គួយសផោច្រើនណាស់បងប្អូនយើងទាំងគ្នាបើឆ្លាញ់សូមបងប្អូនចូលរួមក្រុមឆ្លាញ់ទាំងអស់គ្នាណាបើឆ្លាញ់បងប្អូនចូលរួមក្រុមឆ្លាញ់ទាំងអស់គ្នាស្នាមបេដងទាំងអស់គ្នាស្នាមមេដៃទាំងអស់គ្នាសូមចូលរួមការស្អែទាំងអស់គ្នាណាបងប្អូនស្អែចូលអាចខំម្នាក់មຸម្នាក់មួយហើយចូលរួមស្អែចូលក្រុមទាំងអស់គ្នាបងប្អូនណាបាទបាទ បាទអត់សូមមើលខមមិនបងប្អូនតិចសិនអូបងលឹមអ្នកលឿងស្រឡាញ់ណាបាទបាទអរគុណអូបងស៊ីនសារ៉េតស្រឡាញ់បងដឿនអេសឌីស្រឡាញ់បងលែនលីត្រីស្រឡាញ់បងអូមើលអត់តាន់បាទខមមិនលោតលឿនបាទណាឥឡូវបងប្អូនបាទស្រឡាញ់ជួយសូមស្នាមបេដូម្នាក់មួយម្នាក់មួយស្នាមបីដៃទាំងអស់គ្នាហើយសូមចូលរួមបន្តការសេះណាបងរឹមចក្រីស្រឡាញ់បាទអរគុណ ណ yeah! <SISITUS> <SISITUS gep> ាស្រីតូចកផាត់ពេញបេះដូងបានអកុនបានអញ្ចឹងឥឡូវបងប្អូនយើងទាំងអស់គ្នាបងចិនលីហួរស្រឡាញ់បានអកុនជាងទួសកែស្រឡាញ់បានអកុនបានអកុនណាបងសម័យសដាតស្រឡាញ់តោះឥឡូវបងឈ្មោះជាភាសាថៃស្រឡាញ់តោះឥឡូវបងប្អូនទាំងអស់គ្នាបងស្រឡាញ់ហើយសុំស្នាមបេះដូងម្នាក់មួយម្នាក់មួយទាំងអស់គ្នាបងប្អូនស្នាមមេដៃទាំងអស់គ្នាណាស្នាមបេះដូងទាំងអស់គ្នាស្នាមមេដៃទាំងអស់គ្នាចូលរួមបន្តការសេរទាំងអស់គ្នា សៀរចុះខំអ្នកមុំអ្នកមុំសៀរជូគ្រប់បបពេញចិត្ត like page ចុច follow ចុច see first renew កាយ5អរគុណបងសុកលីណាឥឡូវចាប់តាមធ្វើការបកស្រ័យតែម្ដងកុំអោយថាពេលវេលាណាកុំអោយថាពេលវេលាអញ្ចឹងខ្ញុំបាត់សុំហូបទឹកមួយសិនអរគុណច្រើនបាទអរគុណណាឥឡូវខ្ញុំបាត់សុំធ្វើការរៀបរបងប្រុសដែលមានឈ្មោះថាខ្មែរ KX គាត់មិនសួរថាតើម៉េចគងវាកើតចាញ់ពីអ្វីតើអ្វីដែរបងណាអ្វីដែរបងសួរតើមានន័យអញ្ចឹងមែនអត់បើមែនបងគ្មមិនមែនមួយមកខ្ញុំនឹងធ្វើការបកស្រាយហើយមានបងម្នាក់គាត់ថាចូលបើគាត់ឃើញម៉េចគងវាលហើយធ្វើមិនដូចដើម្បីកុំឲ្យឃើញបាទសំណួរនេះខ្ញុំបាទបានដឹងហើយ ណ៎អគុណបងលីប៊ុនហុកដែលក្តីគោរពអគុណបងចំណាប់បាជីសៀងណ៎អគុណបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនស្រឡាញ់បងប្អូនមិនបាច់បារម្ភទេបាទបងប្អូនស្រឡាញ់បងប្អូនជឿជាក់បងប្អូនគោរពបងប្អូនមាននិស័យនឹងខ្ញុំបាទបងប្អូនពិតជាបាននៅវត្ថុស័ក្តិសិទ្ធព ਿਆ ប៉ុនជាមួយនឹងម៉ារីងគងវៀងបានដោយអត់មានចាំបាច់ចំណាយលុយសូម្បីតម្រយលុយខ្មែរទេ ពូអ្នកដែលបានច្រើនអ្នកណាណាពាក់ព័ន្ធនឹងវត្ថុស័ក្តិសិទ្ធផ្សេងៗហើយខ្ញុំបាទនឹងសាងបនថែមអូមែនបាទអរគុណគាត់ថាមែនឥឡូវខ្ញុំសូមធ្វើកាបកស្រ াই មរិញគងវាលតើកើតចេញពីអ្វីមានកាបកស្រ াই ពីអ្នកដែលចេះដឹងពីសํานាក់គ្រូគ្រូពីសํานាក់ណា អ្នកមិនមែនជាគ្រូទេគាត់ថាគាត់មិនមែនជាគ្រូទេតែគាត់បានសិក្សាស្ខ្សែជីវអញ្ចឹងការបកស្ខ្សែក៏មានការដូចគ្ញីខ្លះការបកស្ខ្សែក៏មានការខុសគ្នាខ្លះទៅតាមចំណេះចំណាញរបស់គ្រូនីមួយៗចុ្អួយសុផលឯងបកស្ខ្សែមិនខ្ញុំធ្លាប់បកស្ខ្សែយ៉ាងម៉េចខ្ញុំបកស្ខ្សែតែអញ្ចឹងចុះបើបកស្ខ្សែខុសគ្នាតើគួរយកមួយណាជាគូនអាស្ខ្សែទៅលើបងប្អូនជាអ្នកជឿតែ អ្នកបកស្អាយគ្រាន់តែជាអ្នកមកស្អាយតែជាឬមិនជាអស្ចារ្យលើបងប្អូនឥឡូវបងប្អូនអ្នកបកស្អាយពេលខ្លះគាត់យករឿងទេវកថាជាតិរបស់ប្រទេសឥណ្ឌាគាត់ចូលមកបកស្អាយហ្នឹងជាសិទ្ធិរបស់គាត់អ្ហាការបកស្អាយបងប្អូនខ្លះគាត់យកការបកស្អាយពីរបរទេសបែបខាងអឺរ៉ុបអ៊ីចឹងដែរបាទព្រោះខាងហ្នឹងក៏គេជឿជាក់តាមមេរង្គងវិលដូចគ្នាអ្ហា ការបកស្រ াই ពីតាមតំបន់ឬប្រទេសផ្សេងផ្សេងអញ្ចឹងខ្ញុំបាទមិនថាការបកស្រ াই ណាមួយខុសនោះទេអាស្រ័យលឺបងប្អូនជឿឬក៏មិនជឿតាអ வை តែខ្ញុំនិយាយត្រូវអត់បងប្អូនបាទត្រូវសូមចូលរួមខមមិនត្រូវទាំងអស់គ្នាណាបងប្អូនបាទត្រូវសូមចូលរួមខមមិនត្រូវទាំងអស់គ្នាព្រោះអីព្រោះការបកស្រ াই គឺជារឿងអ្នកដែលបកស្រ াই ក៏ប៉ុន្តែអ வை ដែលជារឿងពិតគឺសំខាន់បងប្អូនជឿអត់ អ alé ឧទាហរណ៍បងប្អូនជឿខ្ញុំអាហ្នឹងជារឿងរបស់បងប្អូនតែបើបងប្អូនមិនជឿខ្ញុំអាហ្នឹងក៏ជារឿងរបស់បងប្អូនតើអ្វីដែលខ្ញុំនិយាយត្រូវអត់បងប្អូនបាទត្រូវបងប្អូន300អ្នកចូលរួមខមមិនត្រូវទាំងអស់គ្នាណាស្នាមបេដងទាំងអស់គ្នាស្នាមដៃទាំងអស់គ្នាសេរទាំងអស់គ្នាបាទក្មួយកឹមសេងត្រូវបងសេងលៀបត្រូវបាទអរគុណបងសំៃសារ៉ាត់ត្រូវបាទព្រោះអ្វីដែលខ្ញុំនិយាយគឺសច្ចៈធម៌គឺជារឿងពិតអញ្ចឹងខ្ញុំសូមធ្វើការបកស្រាយ មុននឹងចាប់ផ្ដើមបកស្ស្រាយខ្ញុំបាទបានពន្យល់បងប្អូនអរហើយអ្នកណាអ្នកបកស្ស្រាយគឺជារឿងរបស់បុគ្គលផ្សេងៗគ្នាក៏ប៉ុន្តែអ្នកដែលជាគឺជារឿងរបស់បងប្អូនដែលជាការសម្រេចចិត្តឥឡូវខ្ញុំសូមធ្វើការបាទហូបទឹកមួយសិនហើយចាប់ផ្ដើមធ្វើការបកស្ស្រាយតែម្ដងបាទអរគុណច្រើនឥឡូវពាក់ព័ន្ធជាមួយនឹងម៉ារីងគុំវៀលម៉ារីងគុំវៀល បើតាមឯកសារខ្ញុំសូមនិយាយពីឯកសារសិនបើតាមឯកសាររបស់លោកបណ្ឌិតមីសែលត្រាណេបាទលោកបណ្ឌិតមីសែលត្រាណេលោកបានធ្វើការឆ្លៅជិលលោកបានចំណាយពេលវេលាចំណាយទាំងណាកម្លាំងកាយនិងធាវិកាគាត់បានធ្វើការឆ្លៅជិលហើយធ្វើការចងក្រង ចេញជាឯកសារមកហើយបានបញ្យល់ដល់ប្រជាជនខ្មែរថាមរិញគងវិលគឺជាទេពដែលថែរក្សាសត្វប្រិយហើយពពក់ព្រៀនប្រិយគឺមានការគ្រប់ជឿជាក់ទៅលើទេពអង្គនេះណាស់ទេពអង្គនេះបានន័យថាសម្ដៅទៅលើមរិញគងវិលអញ្ចឹងមរិញគងវិលគឺជាទេពដែលថែរក្សាសត្វប្រិយនេះបើយោងតាមឯកសាររបស់ លូកបណ្ឌិតមីសេតរ៉ានីតែសំបច្ចាក់អអ្វីដែលខ្ញុំបាទលើកនយោជពីឈ្មោះរបស់លោកមិនមែនខ្ញុំស្កលលោកបណ្ឌិតឬក៏ខ្ញុំចង់តោក្លីបលោកបណ្ឌិតដើម្បីចង់លបិនោះទេក៏ប៉ុន្តែខ្ញុំបាទគ្រាន់តែចង់បច្ចាក់ថាលោកបណ្ឌិតលោកមានការបកស្រាយរបៀបនេះក៏ប៉ុន្តែលោកគ្រូផ្សេងទៀតខ្ញុំសំមិនបច្ចាក់ឈ្មោះគាត់ថាមរិញកងវិលគឺជាខ្មោចព្រាយ អ្នកគាត់ថាមរិញកងវិលគឺជាខ្មោចព្រៃអានឹងគឺជារឿងរបស់គាត់អមានគ្រូផ្សេងផ្សេងជាចានទៀតគាត់ថាមរិញកងវិលគឺកើតចេញអំពីគ្រូអានឹងគឺជាមតិយោបល់របស់គាត់ចុះការបកស្រាយរបស់ខ្ញុំយ៉ាងម៉េចខ្ញុំគ្រប់តរលោកបណ្ឌិតមីសេត្រានេះដែលថាមរិញកងវិលគឺជាទីតដែលថែរក្សាសត្វព្រៃព្រោះបើតាមដែលខ្ញុំបាទស្នាវជ្រាវ បាទតាមដូចខ្ញុំបាទសិក្សាពាក្យពន្ធជាមួយនឹងមរិញគងវិលគឺពុទ្ធជាទេពដែលថែរក្សាសត្វព្រៃព្រោះលោកគឺជាវិញ្ញាណដែរណាចំពាកកម្មជាមួយនឹងសត្វព្រៃចំពាកកម្មរបៀបម៉េចបាទនៅពេលដែលគាត់ជាមនុស្សបានន័យថាមុននឹងកើតជាមរិញគងវិលពេលដែលគាត់ជាមនុស្ស ពេលដែលគាត់ជាមនុស្សគាត់មានចិត្តគេហៅថាចិត្តរបស់គាត់គេហៅថាបាក់ស្លងទៅលើការសម្លាប់ចិត្តរបស់គាត់គឺចូលចិត្តការប្រមាញបាញ់សัตว์ព្រៃបាទគាត់បាញ់អញ្ចឹងទៅណាយកមកធ្វើមកហូបជុងការគាត់បាញ់លេងអញ្ចឹងទៅអញ្ចឹងពេលដែលគាត់បាញ់សម្លាប់បាញ់សម្លាប់បាញ់សម្លាប់អំពីដែលគាត់សាងបាទអំពីដែលគាត់សាង គឺសាងនេការសំឡັບសត្វព្រៃនេះច្រើនទៅច្រើនទៅដល់តពីអស់អយុការពេលដែលគាត់អស់អយុការក៏យងកំណត់ទៅជាមរិញគង្គវិលក៏ប៉ុន្តែការងារដែលគាត់ត្រូវធ្វើដល់អំណាចនីតិកម្មដែលគាត់បានសំឡັບសត្វព្រៃច្រើនអញ្ចឹងគាត់ត្រូវមកសងកម្មគឺការពៀសត្វព្រៃទាំងអស់ទៅតាមទូនីតិនីតិកម្មរបស់គាត់អញ្ចឹងមរិញគង្គវិល ក៏មានម៉ារិញគងវិលជិះស្ដាច់ម៉ារិញគងវិលក៏មានម៉ារិញគងវិលតែធម្មតាក៏មានម៉ារិញគងវិលដែលមួយថ្ងៃមួយថ្ងៃធូរការហត់នឿយបាននេះថាខំប្រឹងតែការពៀសត្វប្រិយអ្នកបំាញ់សត្វប្រិយអ្នកបំាញ់សត្វប្រិយបើសិនជាมันមានការគ្រប់ដល់ម៉ារិញគងវិលទីចូលទៅបាញ់អត់បានទីគឺចង់និយាយថាតែមកក្បាលបាញ់អត់បានផងព្រោះម៉ារិញគងវិលការពៀបិទបាំងរាំងជុំការធ្វើជាសត្វសាហាវណាស់លងប្រឡាចធ្វើឲ្យ អ្នកដែលចោបាញ់សัตว์នោះបាទភ័យស្លន់ស្លោរត់ចេញមកសឹងតែមិនរួចអញ្ចឹងម៉ារិញគងវិលបងខ្មែរក៏សួរថាកាតចេញពីណាគឺកាតចេញពីផលកម្មឬក៏ទង្វើដែលបានសាងដោយការសម្លាប់សัตว์អញ្ចឹងត្រូវសងគេដោយទៅថែរសាការពារសัตว์វិញអញ្ចឹងកន្លែងនេះបងប្អូនទាំងអស់គ្នាយល់អត់ខ្ញុំសូមធ្វើការបកស្រាយមួយចំណុចមួយចំណុចបាទជំនឿសួរបងសុធីអញ្ចឹងបងប្អូនយើងទាំងអស់គ្នាកន្លែងម៉ារិញគងវិល កាត់ចិញពីអវ័យអញ្ចឹងខ្ញុំបាទធ្វើការបកស្រាយលំអិតអស់ហើយបងប្អូនទាំងអស់គ្នាបើយល់សូមចូលរួមខមមិនយល់ខ្ញុំសូមធ្វើការដាក់ចុះបាទឥឡូវបងប្អូនទាំងអស់គ្នាបើយល់សូមចូលរួមខមមិនយល់ស្នាមបេដងទាំងអស់គ្នាស្នាមមេដៃទាំងអស់គ្នាសូមចូលរួមបន្តការស្អែបងសារាវុធអធិស្័យសូមម្ដងមួយម្ដងមួយណាបាទអធិស្័យខ្ញុំបាទសូមបកស្រាយរឿងនេះសិនអើចុះមានបងប្អូនយើងបានឃើញម៉ារិញកងវិល បាទអរគុណសម្រាប់ការយល់ដំណាបងហានហានបងផ្នែកខេអេបងសេងលៀបអរគុណអញ្ចឹងបងប្អូនអ្នកនរគ្នាបើយល់សូមចូលរួមខមមិនយកទាំងអស់គ្នាស្នាមបេះដូងស្នាមមេដាច់សូមចូលរួមបន្តការសេះព្រោះការបកស្រាយរបស់ខ្ញុំគឺអត់មានការម្ដងបកស្រាយអញ្ចឹងម្ដងបកស្រាយចុះទេគឺបកស្រាយរបៀបនេះតាំងពីដើមមកតែពីពេលមុនអ្នកខ្ញុំបកស្រាយខ្ញុំបាទអត់បានលើកយកអំណះអំណាងឯកសារ របស់លោកបណ្ឌិតមីសេត្រាណេនោះទីទើបតែថ្ងៃនេះខ្ញុំបាទលើកយកមកដើម្បីភ្ជាប់ជាមួយនឹងអវ័យដែលខ្ញុំបាទធ្វើការបកស្រាយជូនបងប្អូនអញ្ចឹងសុំខន្តីអភ័យទោសដល់បងប្អូនយើងទាំងអស់គ្នាបើសិនជាខ្ញុំបាទអុចសផលនិយាយទៅមានខុសឆ្គងក λον ពាក្យសំដីកាយកាត្រង់កន្លែងណាសូមបងប្អូនមេត្តាខន្តីអភ័យទោសបាទអរគុណសូមធ្វើការអានខមមិនមួយបាទអរគុណចា៎អូលោកគ្រូនិយាយថាម៉ារិញកងវីលជាទីត្រូវខ្ញុំជាគមីចំនួនក្រោយ ខ្ញុំអាយុប្អូនលោកគ្រូច្រើនតែខ្ញុំធ្លាប់ឃើញដោយផ្នែកព្រោះដូចជាមានឧបនិស្ស័យអឺតើបបង្ហាញឲ្យឃើញបាទមរិញគងវាគឺជីទេពដែលខែសាស្ត្រព្រៃបាទគឺត្រឹមត្រូវក៏ប៉ុន្តែខ្ញុំបាទសុំធ្វើការបកស្រាយបន្តទៀតពាក្យប៉ុននិងសម្លួងបងផ្នែកខេខ្ញុំបាទបានធ្វើការបកស្រាយអស់ហើយឥឡូវនេះចូលដល់សម្លួងបងប្រុសម្នាក់ទៀតខ្ញុំអត់បានចាំឈ្មោះទេសូមបងម្ចាស់សម្ង្រួមមេតាខន្ធទេពហិតទុះពាក្យប៉ុន បាទឥឡូវសូមធ្វើការអានខមមិនមួយទៀតបាទអជាស្រ័យអឺអឺបងប៉ៅចិនផ្នែក3តើមរិញកងវិលមានប៉ុន្មានប្រភេទលោកគ្រូបាទឥឡូវខ្ញុំសូមបញ្ជាក់មនុស្សគឺមានមនុស្សស្រីមនុស្សប្រុសណាស់ភេទទី3ឯជាដើមពយលចេះស្រួលយល់ណាមនុស្សគឺមានមនុស្សស្រីមនុស្សប្រុសភេទទី3ឈ្មោះនេះឈ្មោះនោះ ម៉ារិង្គងវិលក៏មានដូចគ្នាបាទក៏មានដូចគ្នាហើយពះពាន់ឋានៈធំតូចកស្តីងនឹងមនុស្សមនុស្សមានស្ដាច់មនុស្សម៉ារិង្គងវិលក៏មានស្ដាច់ម៉ារិង្គងវិលអញ្ចឹងបងប្អូនមិនបាច់បែងចែកទៅជាស្អីណាច្រើនប្រភេទនោះទេគ្រាន់តែបែងចែកថាម៉ារិង្គងវិលមានជាភេទស្រីភេទប្រុស ឥឡូវចုံមានភេទទី3អត់ក៏វាមានដូចគ្នាបានមានដូចគ្នាព្រោះមរិញកងវិលកើតចេញអំពីកម្មដែរមនុស្សបានសាងអ៊ុទិយហោបើសិនជាមនុស្សដែលសាងនោះគាត់ជាភេទទី3តែដោយអំណាចកម្មគាត់សាងគាត់ជួចចិត្តបាញ់ឯជាដើមចឹងពេលដល់អយុការគាត់ត្រូវទៅសងចឹងខ្ញុំបញ្ជាក់ខ្លឡៃហ្នឹងបងយល់អត់បើយល់សូមចូលរួមខមមិនយល់ខ្ញុំសូមធ្វើការបកស្រាយតិចៗ ដើម្បីខ្ញុំឲ្យខាត់ពេលវិលព្រោះចិត្តដល់ពេលមិនត្រូវបញ្ចប់ហើយបាទចិត្តដល់ពេលត្រូវបញ្ចប់ហើយអញ្ចឹងខ្ញុំបកស្រាយដូចក្រីៗអញ្ចឹងខ្ញុំសូមធ្វើការបកស្រាយពាក់ពន្ធជាមួយនឹងម៉ារីងគងវាលពេលដែលបងប្អូនបានឃើញហើយគាត់បែរជាមិនចង់ឃើញយ៉ាងម៉េចវិញអញ្ចឹងបងប៉ៅជំរិត3បើសិនជាក្រឡៃខ្ញុំបកស្រាយសង្ខេបខ្លីៗបងប្អូនឲ្យបងងាយយល់បើយល់ឲ្យបងចូលក្នុងខមមិនយល់អរគុណបងដានីដូចក្រីគ្រប់បាទណាព្រោះអ្វីដែលខ្ញុំបកស្រាយនេះគឺបកស្រាយដូចខ្លីដើម្បីខ្ញុំឲ្យមានការ កឹកវែងឆាយមនុស្សពាក្យថាមនុស្សមានមនុស្សស្រីមនុស្សប្រុសភេទទី3ឋានៈមានស្ដាច់មានអ្នកមានអ្នកក្រអីចឹងទៅអមនុស្សឈ្មោះនេះមនុស្សឈ្មោះនោះអីចឹងជាដើមអញ្ចឹងម៉ារិញគងវិលក៏វាមិនខកគ្នាដែរណាមានស្រីមានប្រុសភេទទី3មានស្ដាច់ម៉ារិញគងវិលមានម៉ារិញគងវិលដែរយ៉ាប់យឺនដែរក្រហីម៉ារិញគងវិលមានក្រទៀតបងប្អូនមើលទៀតម៉ារិញគងវិលខ្លះ ណាស uhm ់នៅតាមស ta ្រុកភូមិខ្លះឡើងកាចាស់អញយញៃកាពុកណាស់និយាយពាក្យស្ដាប់ឡើងកាពុកបាទតើតក្អបណាស់ក៏អត់មានអ្នកណាបាញ់អត់មានអីទេរបស់លេងក៏ខ្វះខាតណាស់អញ្ចឹងសុំសុំធ្វើការបញ្យលតិໄຂໄຂបាននេះហាមរិងកងវិលមានមានរិងកងវិលមានមានរិងកងវិលក្រហើយរិងកងវិលមានឈ្មោះនេះឈ្មោះនោះដូចតាណាស់ដូចតាមនុស្សយើងអញ្ចឹង ណាស់បញ្យលໄຂໄຂចឹងបងប្អូនបើយល់ចូលក្នុងខមមិនយល់ទាំងអស់គ្នាព្រោះខ្ញុំបាទបកស្រ័យឲ្យໄຂដើម្បីបងប្អូនងាយយល់បាទបើសិនជាបែកចែកឧទាហរណ៍ដូចប្រែតចឹងប្រែតបងប្អូនខ្លះគាត់បែកចែកប្រែតចេញជាប្រែតនេះប្រែតនោះចេះចេះចេះប៉ុន្តែខ្ញុំបកស្រ័យឲ្យໄຂប្រែតណាស់វាជាអំโบមួយណាស់ឲ្យប្រែតហ្នឹងវាចូលចិត្តនៅចលងដងណាស់ចលងដងអូចលងភ្នំឯជាដើមណាស់ អញ្ចឹងខ្ញុំបាទសូមមកនិយាយរឿងប្រែទីព្រោះនិយាយប្រែទៅដល់ណានៃចឹងហើយឥឡូវសូមហូបទឹកមួយសិនអញ្ចឹងបងប្អូនទាំងអស់គ្នាស្នាមបេដងទាំងអស់គ្នាស្នាមដៃទាំងអស់គ្នាแชร์ទាំងអស់គ្នាតោះឥឡូវបើយល់ហើយសូមស្នាមបេដងទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបើយល់ហើយសូមស្នាមបេដងទាំងអស់គ្នាណាស្នាមដៃទាំងអស់គ្នាសូមចូលរួមការแชร์ទាំងអស់គ្នាណាแชร์ចូល account ម្នាក់មួមួយហើយแชร์ចូលក្រុមទាំងអស់គ្នាបាទអរគុណបងប៊ុនសុកដោយក្ដីក្រប់អរគុណច្រើន បាទថ្ងៃនេះក៏សូមអរគុណទៅដល់បងសុផាដែលបានជួនកូមដងមួយនឹងលុយ20,000សម្រាប់ទុកសម្រាប់ទិញអីហូបអរគុណច្រើនឥឡូវពាក់ពាន់ជាមួយនឹងបងប្អូនឃើញមករិញគងវាលតែគាត់បែរជាថាធ្វើមិនអាចមកអោយឃើញមករិញគងវាលខ្ញុំថាដូចជាមិនមានអវ័យដែរគួរឲ្យខ្លាចមិនមានអវ័យដែរគួរឲ្យបារម្ភហើយក៏វាគ្មានផលប៉ះពွားមានតែផលល្អតាហេតុអវ័យបានជាមិនចង់ឃើញវិញ មូលហេតុអ வை ព្រោះមរិញគងវិលគឺជាទេយើងបានឃើញគឺជាផលប៉ុនហើយបើមិនដូច្នេះគឺយើងចង់បំផ្លាញនៅអ வை ដែលយើងបានឃើញនេះគឺជារឿងមួយគួរឲ្យសោកស្ដាយឥឡូវខ្ញុំឧទាហរណ៍បងប្អូនបានខ្នាយជ្រូកតៃសាបងប្អូនបានខ្នាយជ្រូកតៃសាហើយខ្នាយជ្រូកនេះមានតួអង្គមរិញគងវិលនៅឧទាហរណ៍ ណាស់ឧទាហរណ៍ឲ្យបងប្អូនបានជូតឧទាហរណ៍បងប្អូនមានខ្នាយជ្រូកតៃសាហើយខ្នាយជ្រូកនេះមានតួអង្គជាមរិញកងវិលអញ្ចឹងបើសិនជាខ្នាយជ្រូកតៃសាមានមរិញកងវិលកងនៅគឺជាវត្ថុស័ក្តិសិទ្ធណាស់គឺជាវត្ថុស័ក្តិសិទ្ធអញ្ចឹងបើសិនជាវត្ថុស័ក្តិសិទ្ធហើយជារបស់តៃសាមានតួអង្គ បងប្អូនបានឧទាហរណ៍ទៅភ្នំណាទៅភ្នំអញ្ចឹងទៅស្រាប់តែខើញនៅគលៀតតប وق ឬក៏នៅចិត្តគុលឫសីជាដើមបងប្អូនយកមកស្រាប់តែមរិញគងវិលបញ្ហាគេប្រាប់ថាគេគឺជំរិញគងវិលឈ្មោះថាឈ្មោះថាអញ្ចេះឈ្មោះថាចុះអញ្ចឹងទៅណាខ្ញុំបាទសុំមើលឈ្មោះខេឡូលើកឈ្មោះទៅវាប៉ះពណ៌ចំឈ្មោះមនុស្សបងប្អូនថាហីមិនក៏យកឈ្មោះមនុស្សមកដាក់ឈ្មោះមរិញគងវិល អ៊ីចឹងគេប្រាប់គេឈ្មោះនេះឈ្មោះនេះអញ្ចឹងទៅហើយគេហៅយើងពូអញ្ចឹងទៅឬក៏គេហៅយើងប៉ាអញ្ចឹងទៅឬក៏គេហៅយើងម៉ាក់អញ្ចឹងទៅបាទគេបំលែងខ្លួនគេធ្វើជាណាក្មេងតែគួយស្អាតបាទពាក់ឈុតក homogé ជាដើមកាន់ដាវឬក៏កាន់កងចាក់ហើយគេប្រាប់ថាគេមកណាមកនៅជាមួយដោយសារមាននិស័យណាឥឡូវម៉ាក់បានរើសបានណាខ្នាយនេះហើយ ខ្ញុំនឹងហើយជាម្រាញ់កងវិលដែលនៅក្នុងហ្នឹងស្ាសបងប្អូនថាខ្ញុំអត់ចង់ឃើញម្រាញ់កងវិលជារឿងមួយសោកស្ដាយណាជារឿងមួយសោកស្ដាយព្រោះមានអត់មានអីដែលជារឿងខាតបង់ទេអារឿងអត់ចង់ឃើញនោះវាស្រួលទេក៏ប៉ុន្តែបងប្អូនត្រូវចាំថាអ្វីដែលបងប្អូនឃើញនេះវាមិនមែនជារឿងស្រួលវាជារឿងដែលបងប្អូនសន្សំនៅផលប៉ុនចានណាតម្រាំនឹងឃើញ ស្មារតីបងប្អូនបំផ្លាំងណាស់នៅអ្វីដែលយើងសាងល្អល្អមកណាស់ឥឡូវបងប្អូនបើមិនចង់ឃើញខ្ញុំសូមប្រាប់ដោយໄຂៗតាមពិតខ្ញុំមិនចង់ប្រាប់ផងតែឥឡូវប្រាប់ឲ្យໄຂៗបើបងប្អូនមិនចង់ឃើញបងប្អូនបាញ់ឈប់បាញ់ឈប់អីបាញ់ឈប់ការដឹកនៀទៅដល់គេឈប់ខ្វល់ពីគេហើយគុំ ណាស់រវីរវល់ពីគេបងប្អូននឹងត្រូវនឹងត្រូវអីនឹងត្រូវលែងខឿញហេះណាស់នឹងត្រូវទទួលបានលទ្ធផលមួយគេហៅលែងបានឃើញហេះព្រោះបងប្អូនលែងខ្វល់ពីគេគេក៏លែងខ្វល់ពីបងប្អូនបងប្អូនឈប់ដឹកពីគេគេក៏ឈប់ដឹកពីបងប្អូនតាមច្បាប់ធម្មជាតិពាក្យប៉ុណ្ណាអ வை ដែលយើងដឹកដល់គេរំពឹងដល់គេអារបស់នោះវានឹងមកដល់យើងតែបើអ வை ដែលយើងមិនបានដឹក ឈប់ដឹកឈប់រវល់វានឹងឃ្លាតទៅម្ដងបន្តិចម្ដងបន្តិចឧទាហរណ៍ណាឧទាហរណ៍ឧទាហរណ៍ខ្ញុំបាទអុជសផលជាពពកអមនុស្សណាឧទាហរណ៍ខ្ញុំបាទអុជសផលជាពពកអមនុស្សនៅពេលដែលបងប្អូនដឹកដកខ្ញុំសែនដកខ្ញុំណាធម៌ដឹកឯដឹកដកខ្ញុំសែនដកខ្ញុំខ្ញុំ ដឹកដល់បងប្អូនវិញខ្ញុំទៅតទួលសំណែនទៅទូការសែនព្រេងណាអញ្ចឹងពាក់ព័ន្ធជាមួយនឹងការទៅទួលសំណែនការសែនព្រេងខ្ញុំនឹងជះតាមមកជួបបងប្អូនជាប្រចាំដោយសារបងប្អូនដោយសារបងប្អូនមិនេចដោយសារបងប្អូនដឹកខ្ញុំសែនដល់ខ្ញុំតែបើបងប្អូនលេងដឹកដល់ខ្ញុំលេងសែនដល់ខ្ញុំឈប់ខ្វល់ពីខ្ញុំលេងលវិលលវល់ខ្ញុំឈប់ស្លាញ់ខ្ញុំ ខ្ញុំនឹង cleat ឆាយពីបងប្អូនទៅដោយស្វែងប្រវត្តិឧទាហរណ៍មួយទៀតប្តីប្រពន្ធនៅពេលដែលបងប្អូនដូចថាឥឡូវបងប្អូនជាបារោះអញ្ចឹងបងប្អូនលែងខ្វល់ពីប្រពន្ធឈប់គិតពីប្រពន្ធលែងណាយកចិត្តយកថ្លើមលែងណាចង់និយាយថាលែងផ្ដោតក្តីស្រឡាញ់អីសោះបែបយ៉ាងបាទអត់យូរទេគង់តែ cleat គ្នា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 បិទមុខមុខនឹងកា ចប់គ្នាដាច់ពីគ្នាតែម្ដងអញ្ចឹងកន្លែងចំណុចនេះបងប្អូនទាំងអស់គ្នាយល់អត់បើយល់សូមចូលរួមខមិនយល់ទាំងអស់គ្នាណាបើយល់សូមចូលរួមខមិនយល់ទាំងអស់គ្នាអឺឆ្លោកហៅខ្ញុំបងបងពួកមរិញកងវិលខ្លះអរគុណច្រើនឥឡូវបងប្អូនយើងទាំងអស់គ្នាអឺចុះបាទខ្ញុំចង់ឃើញតើត្រូវធ្វើយ៉ាងម៉េចលោកគ្រូបាទឥឡូវខ្ញុំសូមធ្វើការបកស្រាយកន្លែងនេះសិន ព្រោះសំនួរគាត់ថាគាត់អត់ចង់ឃើញឥឡូវគាត់បានឃើញមរិញកង់វិលតែគាត់អត់អត់ចង់ឃើញអញ្ចឹងខ្ញុំធ្វើការបកស្រាយពាក់ព័ន្ធនឹងការមិនចង់ឃើញបើបងប្អូនមិនចង់ឃើញអត់អីបបាក់ទេឈប់ដឹកពីគេឈប់រវល់ឈប់ផ្សេងឈប់ឆ្លាញ់ឈប់សពបែបយ៉ាងស្អប់ហ្មងចង់និយាយឃើញមរិញកង់វិលដើរចេញឃើញមរិញកង់វិលកន្លែងណាខ្ពើមខ្ពើមដឹកកឹតឈប់រវល់តែឈប់រវល់យូយូស្អប់លេងទវិលរវល់នឹងបាត់ដោយស្វ័យប្រវត្ត ណាចឹងបងប្អូនយើងទាំងអស់គ្នាសូមចូលរួមទាំងអស់គ្នាណាស្នាមឯដងទាំងអស់គ្នាស្នាមឯដៃទាំងអស់គ្នាសូមចូលរួមការសែកណាបើយល់សូមចូលរួមខមមិនយល់ទាំងអស់គ្នាណាបាទឥឡូវបើយល់សូមចូលរួមខមមិនយល់ទាំងអស់គ្នាបាទអឈប់សូមធ្វើការអានខមមិនមួយជម្រាបសួរលោកគ្រូបាទចង់ឃើញចំនួនផ្ទះនិងម៉ារិញកងវាតើត្រូវធូរដោយមិននិតបាទអត់អីទេបើឱកាសល្អខ្ញុំបាទនឹងធ្វើការបកស្រាយប៉ុន្តែសូមសួរបងប្អូនសិនបងប្អូនយល់នៅ ប <CKS look at my son'sagit> <ándos> ាទយល់សូមចូលរួមខមមិនយល់បងប្អ <t> ូនបាទអរគុណច្រើនសម្រាប់ការយល់របស់បងប្អូនអញ្ចឹងខ្ញុំសូមសងរួមឬក៏សង្ខេបឡើងវិញអញ្ចឹងបងប្អូនទាំងគ្នាបើយល់សូមចូលរួមខមមិនយល់ពាក្យប៉ុណ្ណឹងសំណួរដែរដែរអីពាក្យប៉ុណ្ណឹងសំណួរដែរបងម្នាក់ខ្ញុំអត់បានចាំឈ្មោះគាត់ទេ គាត់បានសួរថាគាត់ឃើញម៉ារិញកង់វិលឥឡូវធ្វើយ៉ាងម៉េចដើម្បីកុំឲ្យឃើញម៉ារិញកង់វិលអញ្ចឹងខ្ញុំចង់បញ្យល់គាត់ថាជារឿងគួរឲ្យសោកស្ដាយបានឃើញហើយបែរទៅជាណាមិនចង់ឃើញព្រោះម៉ារិញកង់វិលគឺជាទេពលោកតាមថែរ្សាជួយយើងបានច្រើនយ៉ាងណាបើនិយាយពាក្យថាប្រយោជន៍វាគឺខ្លាំងណាស់ណានិយាយថាប្រយោជន៍ក៏ប៉ុន្តែខ្ញុំសុំសង្ខេបដោយខ្លីៗបើមិនជាបងមិនចង់ឃើញសុំគុណណ ពី marin គងវិលសូមគុំខ្វល់ពី marin គងវិលឈប់ផ្ដោក្តីស្រឡាញ់ដល់ marin គងវិលបាទនេះថាស្អប់ហ្មងប្រាស៊ីក្តីស្អប់បញ្ចប់គ្នាត្រឹមហ្នឹងដូចខ្ញុំឧទាហរណ៍ហ្មងអញ្ចឹងបើបងប្អូននៅតែស្រឡាញ់ខ្ញុំនៅតែនឹកដល់ខ្ញុំនៅតែស្រឡាញ់ខ្ញុំសែនដាក់ថ្វាយដល់ខ្ញុំបើខ្ញុំជាអាកមនុស្សខ្ញុំនៅតែទៅអញ្ចឹងតែដល់ពេលបងប្អូនឈប់លលឈប់នឹកនៀឈប់គិតស្អប់ខ្ញុំលែងលវិលលវល់ជាមួយខ្ញុំអញ្ចឹងខ្ញុំក៏ ក្លៀតឆាយពីបងប្អូនដូចខ្ញុំឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងប្រព័ន្ធយើងបើយើងបើយើងស្អប់ប្រព័ន្ធយើងឈប់លីវលមូលជាមួយប្រព័ន្ធឈប់ផ្ដាល់ក្តីស្លាញ់ដល់ប្រព័ន្ធយូរទៅយូរទៅយូរទៅវានឹងក្លៀតគ្នាបាទក្លៀតគ្នាបាទលហូតដល់ថ្នាក់បែកបាក់លេខបានជួគគ្នាបាទនៅឧទាហរណ៍ជាច្រើនទៀតតែខ្ញុំបាទសូមបញ្ចប់ត្រឹមប៉ុណ្ណឹងអញ្ចឹងបងប្អូនក៏បានយល់ហើយខ្ញុំបាទក៏សូមអរគុណច្រើនហើយក៏អរគុណទៅដល់បងសុខផាដែលបានជួនគោមដងខ្ញុំមួយហើយនឹងលុយ20000ទុកសម្រាប់ទិញអេហូម បាទដោយក្តីគោរពដោយក្តីស្រឡាញ់ដល់មនុស្សសេចក្តីតនានៃការរាប់អានដល់កក់ក្តៅជាច្រើកកលែងជូនពរបងប្អូនខ្មែរទូទាំងពិភពលោកជាទីគោរពជាទីស្នេហាបងប្អូនទស្សនាច្បាស់មែនទេបាទអរគុណច្រើនមិនចង់ឃ្លាតទេតែដាល់ពេលវេលាហើយស្អែកជួបគ្នានៅវិលីមោងដដែលជម្រាបលាបងប្អូនឃ្លាតគ្នាទៀងញញឹមបាយបាយសំណាងល្អដល់បងប្អូនបាទអរគុណច្រើន